ធម្មទេសនាលោកគ្រូគោអង្ការថ្ងៃទី4ថ្ងៃទី4បានកន្លងផុតទៅហើយឥឡូវនេះអ្នកសល់តែ6ថ្ងៃទៀតទេដើម្បីចម្រើនកម្មដ្ឋានថ្ងៃទី4ពិតជាថ្ងៃសំខាន់ណាស់ពីព្រោះអ្នកបានចាប់ផ្ដើមបដិបត្តិវិបស្សនាមែនទែននៅថ្ងៃនេះ3ថ្ងៃមុនអ្នកគ្រាន់តែបានធ្វើការរៀបចំដើម្បីចូលមកក្នុងវិស័យវិបស្សនាចូលមកក្នុងវិស័យបញ្ញា6ថ្ងៃដែលនៅសល់ជាថ្ងៃសំខាន់ទាំងអស់ពីព្រោះដោយបានធ្វើការយ៉ាងម៉ត់ចត់យ៉ាងវាងវៃអ្នកនឹងបានតាំងសុបនៅក្នុងបច្ចេកទេសបច្ចេកទេសនេះមានឯកទេសផ្ទាល់ហើយជាបច្ចេកទេសតែមួយគត់ក្នុងចំណោមបច្ចេកទេសចម្រើនកម្មដ្ឋានជាច្រើនគេអាចចាប់ផ្ដើមចម្រើនកម្មដ្ឋានដោយពិនិត្យពិចារណាអំពីអ្វីមួយអំពីផ្នែកមួយនៃគម្ពីរអំពីពាក្យសម្ដីនៃបណ្ឌិតឬអរិយបុគ្គលខ្លះអ្នកចេះតែខំពិនិត្យពិចារណាពិនិត្យពិចារណាចិត្តរបស់អ្នកត្រូវបានទៅជាមូលឬមួយអ្នកប្រើពាក្យបរិកម្មអ្នកទន្ទេញឈ្មោះទន្ទេញពាក្យណាមួយទន្ទេញហើយទន្ទេញទៀតចិត្តអ្នកត្រូវបានទៅជាមូលល្អណាស់វាជួយអ្នកកាលណាអ្នកធ្វើចិត្តឲ្យមូលអ្នកនឹងឃើញថាការផ្លាស់ប្ដូរមួយបានកើតឡើងប៉ុន្តែមានតែនៅផ្ទៃខាងលើនៃចិត្តតែប៉ុណ្ណោះក្នុងឈានសមាធិយ៉ាងជ្រៅចិត្តមូលនេះអាចចូលបានជ្រៅបន្តិចដែរតែវាមិនអាចទៅដល់ទីជម្រៅនៃចិត្តបានទេផ្ទៃខាងលើនៃចិត្តដែលអ្នកចិត្តសាស្ត្របស្ចិមប្រទេសហៅថាចិត្តមានវិញ្ញាណឬចិត្តដឹងខ្លួនចិត្តនេះធ្វើការកាលណាអ្នកចម្រើនកម្មដ្ឋានដោយប្រើពាក្យបរិកម្មប្រើរូបភាពឬប្រឌិតសម័យរៀងរៅអ្វីមួយវាមិនបានប៉ះទៅដល់ទីជម្រៅនៃចិត្តទេហើយបញ្ហាទាំងអស់របស់យើងស្ថិតនៅក្នុងទីជម្រៅនៅឫសគល់របស់ចិត្តកិលេសរបស់យើងមានឫសគល់វានៅទីជម្រៅខាងក្នុងទីនោះជាឃ្លាំងកិលេសហើយវាមានជាជាតិជាកិលេសច្រើនណាស់អ្នកអាចកាត់កិលេសពិសេសមួយនៅត្រង់មែកឬនៅត្រង់ដើមទៀតផងតែឫសគល់វានៅមានជានិច្ចហើយដរាបណាឬគល់វានៅមាននៅឡើយដរាបនោះវាដុះលូតលាស់ទៀតបានវាអាចដុះលូតលាស់ជាថ្មីហើយរីកឡើងថែមទៀតអ្នកមិនអាចរួចរដោះពីកិលេសទាំងនោះបានទេនេះហើយជាការត្រាស់ដឹងរបស់ព្រះគោតមសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធពីព្រោះទ្រង់បានឆ្វេងយល់ថាដរាបណាគេមិនទាន់បានកោះរំលឿងឬគល់គ្រឿងសៅមងរបស់គេផ្ទាល់ចេញទាំងស្រុងនៅឡើយទេដរាបនោះគេមិនទាន់បានរួចរដោះទេព្រះអង្គបានរកឃើញរបៀបដើម្បីនឹងកោះរំលើងគ្រឿងសៅមងទាំងអស់ចេញព្រះអង្គបានប្រើរបៀបនេះទ្រង់បានរួចរដោះរួចហើយដោយមេត្តាករុណានិងសុឆន្ទៈព្រះអង្គបានចែករំលែករបៀបនេះទៅឲ្យមនុស្សលោកយើងមានភ័ព្វវាសនាល្អណាស់ដោយបានចេះបច្ចេកទេសដដែលនឹងថ្ងៃនេះអ្នកខ្លះបានឈានជំហានទី1នៅលើមាគ៌ាវិបស្សនាអ្នកខ្លះបានមុជទៅក្នុងធម៌គង្គានៅខាងក្នុងទៅក្នុងគង្គានៃការពិតជាលើកដំបូងពំនោះសោតតាំងពីពេលដែលកើតមកអ្នកបានចាប់ផ្ដើមមើលឃើញរបស់ទាំងឡាយនៅខាងក្រៅដោយភ្នែកបើកគ្រប់ពេលរបស់ទាំងឡាយនៅខាងក្រៅមានភាពសំខាន់ណាស់ចំពោះអ្នកអ្នកមិនដែលរវល់ដឹងអំពីអ្វីៗដែលកំពុងតែកើតឡើងនៅខាងក្នុងសោះទេទោះបីអ្នកសាកល្បងចម្រើនកម្មដ្ឋានដោយថ្មិចភ្នែកក៏ដោយក៏អ្នកចម្រើនតែជាមួយនឹងរបស់នៅខាងក្រៅរបស់ដែលអ្នកបានអានបានឮបានឃើញតែប៉ុណ្ណោះអ្នកពិនិត្យពិចារណាអំពីរបស់ទាំងអស់នោះអ្នកមិនដែលបានសាកល្បងពិនិត្យមើលការពិតតាមភាពពិតរបស់វាទេនៅក្នុងក្របខណ្ឌកាយតាមពិតភាពពិតរបស់វាផ្លាស់ប្ដូរជាប់ជានិច្ចគ្មានរបស់ណាមួយនៅនឹងថ្កល់មួយកន្លែងដែលអ្នកអាចផ្ចង់សតិទៅរកបាននោះទេការដឹងថាអ្វីៗទាំងអស់សុទ្ធតែផ្លាស់ប្ដូរជាការមានប្រយោជន៍ណាស់ឥឡូវនេះអ្នកកំពុងតែប្រែទៅជាមានសតិដឹងអំពីការផ្លាស់ប្ដូរនៅក្នុងក្របខណ្ឌនៃកាយនេះនេះហើយដែលភាសានាសម័យនោះព្រះពុទ្ធត្រាស់ហៅថានិច្ចឹងកាយគតាសតិសតិគឺការដឹងការដឹងរបស់អ្នកត្រូវតែនិច្ចំ
គ្រប់វេលាហើយកាយកតានៅក្នុងក្របខណ្ឌកាយអ្នកបានចាប់ផ្ដើមរៀនរបៀបដើម្បីរក្សាសតិដឹងរបស់អ្នកឲ្យនៅក្នុងក្របខណ្ឌកាយជាមួយនឹងការពិតដែលកើតឡើងពីខណៈមួយទៅខណៈមួយពីខណៈមួយទៅខណៈមួយក្រោយមកកាលណាអ្នកបានរីកចម្រើននៅក្នុងបច្ចេកទេសនេះកាលណាអ្នកបានតាំងសុខនៅក្នុងបច្ចេកទេសនេះហើយនោះអ្វីៗដែលអ្នកធ្វើនៅក្នុងការរស់នៅរាល់ថ្ងៃរបស់អ្នកអ្នកមិនភ្លេចការពិតនៅខាងក្នុងទេហើយអ្នកនឹងឃើញថាចិត្តមានលំនឹងល្អណាស់នៅគ្រប់ស្ថានភាពទាំងអស់វាមានលំនឹងល្អណាស់ឥឡូវនៅដំណាក់នេះអ្នកត្រូវតែរៀនរបៀបឲ្យមានសតិដឹងអំពីការពិតនៅក្នុងក្របខណ្ឌកាយតាមរយៈការពិសោធន៍តាមភាសាព្រះពុទ្ធភាសានៃប្រទេសឥណ្ឌានាសម័យនោះគេប្រើពាក្យវេទនីវេទនីមានន័យថាការពិសោធន៍ការស្ទង់ដឹងការសោយអារម្មណ៍អ្នកមិនគ្រាន់តែស្រមៃប្រឌិតទេអ្នកមិនគ្រាន់តែត្រេះរិះតាមប្រាជ្ញាឆ្លៀសវៃទេអ្នកពិសោធន៍ឃើញពិតពិតអ្នកស្ទង់ឃើញវេទនីពិតពិតតាមការជាក់ស្ដែងនេះគឺវេទនីនេះហើយជាកិច្ចការដែលអ្នកបានចាប់ផ្ដើមធ្វើគឺការស្ទង់ឃើញការពិតពីក្បាលដល់ចុងជើងពីក្បាលដល់ចុងជើងមិនត្រូវភ្លេចមូលដ្ឋាននេះទេអ្នកត្រូវរក្សាសតិដឹងអំពីវេទនីនេះនៅក្នុងក្របខណ្ឌកាយអ្នកទើបនឹងបានឈានជំហានទី1ប៉ុណ្ណោះមានសំណួរដូចគ្នាជាច្រើនអំពីបច្ចេកទេសនេះដែលកើតឡើងនៅក្នុងចិត្តសិស្សសំណួរទាំងនេះអាចនឹងកើតឡើងនៅក្នុងចិត្តរបស់អ្នកដែរឥឡូវនេះយើងគួរតែដោះស្រាយសំណួរទាំងនេះចុះសំណួរមួយដែលចេះតែកើតឡើងគឺថាហេតុអ្វីបានជាខ្ញុំត្រូវបង្ខិតសតិពីក្បាលដល់ចុងជើងទោះបីសតិរបស់ខ្ញុំនៅមួយកន្លែងក៏ដោយខ្ញុំក៏អាចស្ទង់ដឹងរបស់ដែលកើតឡើងនៅត្រង់នេះឬនៅត្រង់នោះបានដែរគេនិយាយថាជាការពិនិត្យមើលដោយឥតជំរឿះដោយមិនប្រឹងប្រែងដោយទុកឲ្យអ្វីៗកើតឡើងខ្ញុំពិនិត្យមើលដូច្នេះហេតុអ្វីបានជាខ្ញុំត្រូវតែបង្ខិតសតិទៅមុខនេះជាសំណួរត្រឹមត្រូវល្អណាស់ប៉ុន្តែចូលយល់ថាអ្នកត្រូវតែបង្ខិតសតិទៅមុខនេះមិនមែនគ្រាន់តែដើម្បីបំពេញចិត្តប្របីនេះពិសេសណាមួយទេវាមានគោលដៅផ្ទាល់របស់វាបើអ្នកមិនបង្ខិតសតិទៅមុខទេនោះកាលណាអ្នកស្ទង់ឃើញវេទនាយ៉ាងខ្លាំងវេទនាតានតឹងនៅកន្លែងណាមួយសតិអ្នកនឹងស្ទុះទៅកន្លែងនោះភ្លាមនោះមានអ្វីផ្សេងកើតឡើងនៅកន្លែងមួយផ្សេងទៀតហើយសតិអ្នកនឹងស្ទុះទៅកន្លែងនោះទៀតអ្នកនឹងស្ទុះពីផ្នែកមួយទៅផ្នែកមួយអ្នកស្ទង់ឃើញតែវេទនាក្រោតក្រៀតវេទនាខ្លាំងក្លាវេទនាកករឹងតែប៉ុណ្ណោះផ្នែកជាច្រើននឹងត្រូវបានផ្លោះរំលងចោលអ្នកមិនបានស្ទង់ឃើញមិនបានពិនិត្យមើលវាហើយភ្លេចវេទនាល្អិតល្អន់ដែលមានភាពលើលប់គេនៅត្រង់ផ្នែកទាំងនោះចិត្តអ្នកនឹងស្ថិតនៅយ៉ាងក្រោតក្រៀតចិត្តអ្នកនឹងអាចស្ទង់ឃើញតែវេទនាក្រោតក្រៀតតែប៉ុណ្ណោះអ្នកមិនអាចបង្ហាត់វឹកវើនវាឲ្យស្ទង់ឃើញវេទនាល្អិតល្អន់ដែលមាននៅទីនោះនៅត្រង់ផ្នែកផ្សេងទៀតនៃកាយបានទេពីព្រោះអ្នកធ្វើការតែជាមួយនឹងវេទនាខ្លាំងក្លាជាដរាបដូច្នេះការបង្ខិតសតិជាការសំខាន់ណាស់ហើយសំអាងមួយគឺថាកាលណាអ្នកធ្វើដំណើរនៅលើមេគីវាមានដំណាក់សំខាន់សំខាន់ហើយគេត្រូវតែឆ្លងកាត់តាមដំណាក់ទាំងនោះក្នុងចំណោមដំណាក់ទាំងនោះមានដំណាក់មួយសំខាន់ណាស់គឺថាអ្នកត្រូវតែទៅឲ្យដល់ដំណាក់មួយដែលស្ទង់ឃើញវេទនានៅពាសពេញកាយនៅគ្រប់ផ្នែកនៃកាយមានវេទនាមួយនៅគ្រប់ចន្ទភាគនៃកាយមានវេទនាមួយគ្រប់ខណៈនៅពេលណាដែលមានជីវិតនៅគ្រប់កន្លែងណាដែលមានជីវិតវាមានវេទនាមួយអ្នកត្រូវតែខំធ្វើចិត្តឲ្យបានឆាប់ចាប់អារម្មណ៍ធ្វើចិត្តឲ្យមុតបើធ្វើមិនបានទេអ្នកមិនអាចនឹងស្ទង់ឃើញវេទនានៅគ្រប់ទីកន្លែងបានឡើយអ្នកនឹងមិនបានទៅដល់ដំណាក់សំខាន់នេះទេដើម្បីគោលដៅនេះអ្នកត្រូវតែបង្ខិតសតិតទៅរួចហើយមានសំណួរមួយទៀតបើយើងត្រូវបង្ខិតសតិទៅមុខយើងបង្ខិតហើយប៉ុន្តែតើហេតុអ្វីក៏ត្រូវធ្វើតាមលំដាប់លំដោយពិសេសនេះចំឡើយគឺថាមិនជាការចាំបាច់ថាត្រូវតែធ្វើការតាមរបៀបពិសេសនេះទេបើរបៀបនេះមិនសមស្របតាមអធិស្ឋានរបស់អ្នកទេហើយមានរបៀបណាមួយផ្សេងទៀតសមរម្យចំពោះអ្នក
ចូល ធ្វើ ការ តាម របៀប នោះ ចុះ អ្នក អាច ធ្វើ ការ តាម លំដាប់ លំដោយ ណា មួយ ក៏ បាន ដែរ ប៉ុន្តែ សូម រក្សា របៀប នោះ ទុក ពី ព្រោះ បើ អ្នក មិន បង្ខិត តាម លំដាប់ លំដោយ បង្ខិត ហើយ បង្ខិត ទៀត ដដែល ដដែល ទេ នោះ អ្នក មិន អាច នឹង ដឹង ផ្នែក ខ្លះ ដែល អ្នក បាន ផ្លោះ រំលង ចោល នោះ ឡើយ ហើយ ដូច ជា ខ្ញុំ បាន និយាយ រួច មក ហើយ យើង មិន ចង់ ឲ្យ អ្នក ផ្លោះ រំលង ផ្នែក ណា មួយ នៃ កាយ ឡើយ ដូច្នេះ ការ បង្ខិត សតិ តាម លំដាប់ លំដោយ ជា ការ សំខាន់ ណាស់ សំណួរ អំពី ការ បដិបត្តិ មួយ ទៀត គឺ ថា នៅ ពេល ដែល ខ្ញុំ កំពុង តែ បង្ខិត សតិ តាម លំដាប់ លំដោយ ហើយ បាន ទៅ ដល់ ផ្នែក ណា មួយ ស្រាប់ តែ មាន វេទនា ខ្លាំង ក្លា មួយ ចាប់ ផ្ដើម ឡើង នៅ ត្រង់ ផ្ទៃ មួយ ដែល ខ្ញុំ បាន ឆ្លង កាត់ ផុត មក ហើយ ឬ ក៏ នៅ ត្រង់ ផ្ទៃ មួយ ទៀត ដែល ខ្ញុំ មិន ទាន់ បាន ទៅ ដល់ តើ ខ្ញុំ ត្រូវ លោត ផ្លោះ ទៅ រក ផ្ទៃ នោះ ឬ យ៉ាង ដូច ម្ដេច ចំឡើយ ថា ទេ មិន បាន ទេ មិន ត្រូវ ធ្វើ ដូច្នោះ ទេ ពុំ នោះ សោត អ្នក ត្រូវ តែ រត់ ពី វេទនា ខ្លាំង ក្លា មួយ ទៅ រក វេទនា ខ្លាំង ក្លា មួយ ទៀត ពី ផ្នែក នៃ កាយ មួយ ទៅ ផ្នែក នៃ កាយ មួយ ទៀត មិន មែន តាម លំដាប់ លំដោយ ទេ អ្នក នឹង ត្រូវ រំលង ផ្នែក ជា ច្រើន នៃ កាយ ហើយ អ្នក នឹង ត្រូវ បាត់ វេទនា ល្អិត ល្អន់ ជា ពុំ ខាន អ្នក មិន អាច បង្ហាត់ វឹក វឿន ចិត្ត អ្នក ឲ្យ ស្ទង់ ឃើញ វេទនា ល្អិត ល្អិត ដែល ជា ផ្នែក មួយ យ៉ាង សំខាន់ នៃ បច្ចេកទេស នេះ បាន ឡើយ ខ្ញុំ បាន ឃើញ គេ ធ្វើ ការ ដោយ ព្រាវ ព្រាវ ពិនិត្យ មើល វេទនា ក្រោធ ក្រៀម អរិយៈ ពេល ជា ច្រើន ឆ្នាំ ក្រោយ ការ បដិបត្តិ គេ ឥត បាន ទៅ ដល់ ដំណាក់ ដែល គេ អាច ស្ទង់ ឃើញ វេទនា គ្រប់ បែប យ៉ាង ទាំង អស់ ទេ ជា ពិសេស វេទនា ល្អិត ល្អន់ ទាំង ឡាយ រចនា សម្ព័ន្ធ កាយ ទាំង មូល កើត មក ពី ការ ផ្សំ បញ្ចូល គ្នា នៃ កលាប អំពី ជនភាព អត្ថ បរមាណុ នី មួយ មួយ ដែល គ្មាន អ្វី ក្រៅ ពី កូន លោក តូច តូច ឡើយ នៅ ក្នុង លោក កាយ នេះ គ្មាន ភាព កក រឹង ទេ វា សុទ្ធ តែ កូន លោក តូច តូច ទាំង អស់ អ្នក វិទ្យា សាស្ត្រ សម័យ ទំនើប និយាយ ថា ដូច នេះ ព្រះ ពុទ្ធ បាន ត្រាស់ សម្ដែង ថា ដូច គ្នា ដែរ គឺ វា មាន តែ ការ ឆេះ នឹង ភាព ញ័រ ញ័រ សកល លោក ទាំង មូល ជា ការ ឆេះ នឹង ភាព ញ័រ ញ័រ តែ ប៉ុណ្ណោះ ព្រះ អង្គ បាន ពិសោធន៍ ឃើញ ហើយ ទ្រង់ បាន សម្ដែង អំពី ការ ពិសោធន៍ របស់ ព្រះ អង្គ ផ្ទាល់ អ្នក វិទ្យា សាស្ត្រ យល់ រឿង នេះ តាម ប្រាជ្ញា ឆ្លៀស វៃ យើង មិន ប្រឆាំង នឹង វិទ្យា សាស្ត្រ ឬ អ្នក វិទ្យា សាស្ត្រ សម័យ ទំនើប ទេ គេ បាន បំពេញ តួ នាទី របស់ គេ ក្នុង ការ បម្រើ មនុស្ស ជាតិ ប៉ុន្តែ បើ អ្នក ចង់ យល់ ច្បាប់ ធម្ម ជាតិ ដល់ ទី ជម្រៅ អ្នក ត្រូវ តែ មាន ការ ពិសោធន៍ ដោយ ចម្ពោះ អំពី ច្បាប់ ធម្ម ជាតិ ហើយ ការ ពិសោធន៍ ដោយ ចម្ពោះ នេះ អាច ធ្វើ ទៅ បាន លុះ ត្រា តែ អ្នក ស្ទង់ ឃើញ ទាំង ស្រុង នៅ អវយវ័យ ទាំង អស់ ដែល កើត ឡើង នៅ ក្នុង ក្របខណ្ឌ កាយ គ្រាន់ តែ ធ្វើ ការ ជាមួយ នឹង វេទនា ក្រោធ ក្រៀម វេទនា ខ្លាំង ក្លា អ្នក មិន អាច យល់ ច្បាប់ ធម្ម ជាតិ ដល់ ទី ជម្រៅ បាន ទេ ហេតុ ដូច នេះ ហើយ ជា ការ សំខាន់ ណាស់ អ្នក ត្រូវ តែ បង្ខិត សតិ តាម លំដាប់ លំដោយ អ្នក បាន ទៅ ដល់ កន្លែង មួយ ហើយ មាន វេទនា ខ្លាំង ក្លា ខ្លះ បាន ចាប់ ផ្ដើម ឡើង នៅ ក្នុង ផ្ទៃ ដែល អ្នក បាន ឆ្លង កាត់ រួច មក ហើយ ផ្នែក មួយ នៃ ចិត្ត បាន ដឹង អំពី វេទនា នេះ ប៉ុន្តែ ចូល ចេះ តែ ខិត ទៅ មុខ ត ទៅ ទៀត ហើយ នៅ ជុំ បន្ទាប់ កាលណា អ្នក បាន មក ដល់ កន្លែង នេះ ទៀត បើ វេទនា ខ្លាំង ក្លា នេះ នៅ តែ មាន នោះ ចូល ពិនិត្យ មើល វា ទៅ បើ វា បាត់ ទៅ វិញ គឺ វា បាត់ ហើយ ចូល ចេះ តែ បង្ខិត សតិ ទៅ មុខ តាម លំដាប់ លំដោយ តទៅ សំណួរ មួយ ទៀត ដែល ចេះ តែ កើត ឡើង គឺ ថា តើ ខ្ញុំ ត្រូវ ប្រើ រយៈ ពេល អស់ ប៉ុន្មាន ដើម្បី បង្ខិត សតិ ពី ក្បាល ទៅ ដល់ ចុង ជើង ចំពោះ រឿង នេះ គ្មាន កំណត់ ពេល ទេ គឺ ផ្លូវ កណ្ដាល នៅ ដំណាក់ នេះ អ្នក មិន ត្រូវ ធ្វើ ឲ្យ លឿន ពេក ទេ គឺ ថា ក្នុង មួយ ដង្ហើម អ្នក មិន ត្រូវ បង្ខិត សតិ ពី ក្បាល ដល់ ចុង ជើង ទេ អ្នក នឹង ត្រូវ លោត រំលង របស់ ច្រើន ណាស់ ឬ ក៏ មិន ត្រូវ ធ្វើ យឺតយឺត ពេក ដែរ មួយ ចំណុច ម្ដង មួយ ចំណុច ម្ដង នោះ វា ត្រូវ តែ ប្រើ អស់ ពេល ច្រើន ម៉ោង ជាប់ គ្នា អ្នក នឹង ទៅ ជា ធុញ ទ្រាន់ ហើយ មិន អាច នឹង ធ្វើ ការ បាន ឡើយ ដូច្នេះ 10 នាទី ក្នុង មួយ ជុំ ជា ការ គ្រប់ គ្រាន់ ហើយ ឬ ក៏ យូរ ជាង នេះ បន្តិច ក៏ មិន អី ដែរ សំណួរ មួយ ទៀត តើ ផ្ទៃ ទំហំ ប៉ុណ្ណា ក្នុង ម្ដង ម្ដង ជារំបងនៅ ពេល ដែល អ្នក ចាប់ ផ្ដើម ធ្វើ ការ 2 ឬ 3 អ៊ីនច 5 ឬ 7 សង់ទីម៉ែត្រ គ្រប់ គ្រាន់ ហើយ ប៉ុន្តែ ជួន កាល វា ប្រែ ទៅ ជា ស្ទក់ អ្នក មិន អាច ស្ទង់ ឃើញ អ្វី សោះ ចិត្ត វា ក្រោធ ក្រៀត ពេក
ហើយវេទនាមានសភាពល្អល្អពេកអ្នកមិនអាចស្ទងឃើញវាឡើយក្នុងករណីនេះចូលយកផ្នែកធំធំដូចជាក្បាលទាំងមូលមុខទាំងមូលដើមទ្រូងទាំងមូលពោះទាំងមូលឡាហើយបង្កាត់សតិតាមផ្នែកធំធំទាំងនោះទៅអ្នកស្ទងឃើញវេទនានៅទីណាមួយល្អហើយចូលចេះតែបង្កាត់ទៅមុខរួចហើយបន្តិចម្ដងបន្តិចម្ដងអ្នកនឹងឃើញថាអ្នកមានវេទនានៅគ្រប់ទីកន្លែងអ្នកនឹងមានវេទនានៅត្រង់ចំណុចយ៉ាងតូចបំផុតអ្នកត្រូវតែធ្វើការដោយអំណត់ឲ្យមែនទែនសំណួរមួយទៀតដែលគេចេះតែចោទសួរគឺថាតើយើងស្ទងឃើញវេទនាត្រឹមតែផ្ទៃខាងលើនៃកាយឬក៏នៅខាងក្នុងផងដែរនៅដំណាក់នេះកាលណាអ្នកបានចាប់ផ្ដើមបដិបត្តិបច្ចេកទេសគួរតែធ្វើការនៅផ្ទៃខាងលើជាមុនសិនក្នុងរយៈពេល10ថ្ងៃនេះអ្នកខ្លះភាកច្រើនអាចបានទៅដល់ដំណាក់មួយដែលអាចទម្លុះចូលទៅខាងក្នុងបានយ៉ាងជ្រៅអ្នកនឹងស្ទងឃើញវេទនានៅគ្រប់ទីកន្លែងទាំងខាងក្រៅទាំងខាងក្នុងប៉ុន្តែមិនមែនឥឡូវនេះទេជាដំបូងចូលធ្វើចិត្តអ្នកឲ្យខ្លាំងឲ្យបានមុតគ្រប់គ្រាន់ដើម្បីស្ទងឃើញការពិតនៅផ្ទៃខាងលើពិតមែនហើយក្នុងករណីខ្លះវាគ្រាន់តែបានកើតឡើងដោយឯងឯងតែប៉ុណ្ណោះសោះខ្លះចូលមកហើយនិយាយថាគេបានស្ទងឃើញអ្វីមួយនៅខាងក្នុងមិនជាការទាស់ខុសអ្វីទេបើអ្វីមួយកើតឡើងដោយឯងឯងគឺវាកើតឡើងហើយប៉ុន្តែនៅដំណាក់នេះអ្នកត្រូវតែធ្វើការដោយចេតនានៅផ្ទៃខាងលើនៃកាយចំណុចមួយដែលអ្នកត្រូវតែដឹងឲ្យច្បាស់គឺថាតើវេទនាជាអ្វីបើពាក្យវេទនាមិនច្បាស់នៅក្នុងចិត្តអ្នកទេអ្នកគ្រាន់តែស្វែងរករបស់អ្វីមួយអ្នកអាចនឹងថត់នៅក្នុងការច្របូកច្របល់វាងាយណាស់ចូលយល់ឲ្យច្បាស់ខ្ញុំចេះតែនិយាយដដែលដដែលថាវេទនាគឺអ្វីអ្វីដែលអ្នកពិសោធន៍ឃើញនៅលើកាយឧបមាថាអ្នកស្ទងឃើញធាតុក្តៅដំណើរបែកញើសនេះជាវេទនាអ្នកស្ទងឃើញដំណើរញ័របេះដូងដំណើរជីបចោភាពញ័រញ័រភាពបន្លាមុតភាពធ្ងន់ភាពស្រពន់អ្វីអ្វីក៏ដោយដែលអ្នកស្ទងឃើញនៅលើកាយជាវេទនាទោះបីមានការពន្យល់ដដែលដដែលក៏ដោយជួនកាលការពិបាកបានកើតឡើងកាលណាគេមិនចង់យល់ថាតើវេទនាជាអ្វីគេចេះតែខំស្វែងរករបស់អ្វីមួយជាញឹកញយណាស់យើងបានជួបប្រទះនឹងករណីជាច្រើនដែលមានអ្នកខ្លះនិយាយថាទេលោកគ្រូខ្ញុំគ្មានវេទនាណាមួយទេដូចជានៅថ្ងៃស្អែកនៅពេលលោកគ្រូជំនួយពិនិត្យមើលអ្នកគាត់នឹងសួរថាតើអ្នកមានវេទនាណាមួយឬទេហើយវាច្បាស់ជាមានម្នាក់ក្នុងចំណោមអ្នកអាចនឹងឆ្លើយថាទេទេខ្ញុំគ្មានវេទនាទេហើយសំណួរទី2ដែលគាត់នឹងសួរគឺថាតើអ្នកអាចអង្គុយមួយម៉ោងជាប់ដោយគ្មានប្រែបង្គុយបានឬទេទេទេមិនបានទេលោកគ្រូខ្ញុំត្រូវទៅប្រែបង្គុយច្រើនដងណាតើមកពីហេតុអីវាមានការឈឺចុកចាប់ជាខ្លាំងលោកគ្រូវាមានការឈឺចុកចាប់ជាខ្លាំងតែគ្មានវេទនាទេវាគ្មានវេទនាណាមួយដែលអាចខ្លាំងក្លាជាងការឈឺចុកចាប់នេះទៀតទេប៉ុន្តែនៅតែមានសិស្សម្នាក់និយាយថាគ្មានវេទនាទេពីព្រោះគេខំស្វែងរករបស់អ្វីមួយគេខំស្វែងរករបស់ពិសេសមួយភាពបៃតេភាពអណ្ដែតអណ្ដូងអាអស្ចារ្យណាស់ខ្ញុំបានចូលមកចម្រើនធម៌នេះគឺដើម្បីនឹងពិសោធន៍បៃតេតើការឈឺចុកចាប់នេះជាអ្វីខ្ញុំមកទីនេះដើម្បីពិនិត្យមើលការឈឺចុកចាប់នេះឬខ្ញុំមិនមែនមកទីនេះដើម្បីការឈឺចុកចាប់ទេខ្ញុំធ្លាប់មានការឈឺចុកចាប់នៅក្នុងជីវិតរបស់ខ្ញុំរួចទៅហើយហេតុអីក៏ខ្ញុំមកទីនេះដើម្បីនឹងមើលការឈឺចុកចាប់អ្នកខំស្វែងរករបស់អ្វីមួយវាពិបាកណាស់សូម្បីតែនៅពេលចម្រើនអាណាបាណៈក៏នៅតែមានរឿងនេះកើតឡើងដែរនៅថ្ងៃទី2ឬទី3កាលណាគេសួរអ្នកថាតើមានវេទនាណាមួយនៅត្រង់ផ្ទៃក្រោមរុនច្រមុះឬបបូរមាត់ឬឬទេមានអ្នកខ្លះឆ្លើយថាទេគ្មានវេទនាទេលោកគ្រូហើយគេក៏យកដៃទៅអេះត្រង់ផ្ទៃនេះអេតើធ្វើអីនឹងអូវាគ្រាន់តែរមាស់បន្តិចបន្តួចនៅត្រង់នេះចំពោះអ្នកនេះរមាស់មិនមែនជាវេទនាទេមានអ្នកខ្លះចូលមកហើយនិយាយប្រាប់ខ្ញុំថាអោលោកគ្រូខ្ញុំមានការឈឺចុកចាប់ច្រើនណាស់មានភាពគៀបសង្កត់ភ
ียบถงนเทียดกระดาดำน้ำใบเหยื่อดำน้ำใบดงเหยื่อมีนเอาไว้เอาไว้เตียงอ้อได้ลูกครูเรียบรอบปนตายขยมขมีนเวตาเนียซ้อขมีนเวตาเนียซ้อปีปลัวจมพัวเก๋แต่งนี้มันแม่นเจเวตาเนียเตเก๋กงปงแต่สไฟโรคระบอกเอาไว้มุ้ยเจปิเซขยมนักเคยเรื่องบัดระบอกขยมมันเนะเจดอรารอบซับชะน้ำก่อนลองบอกหายไปเด็กยมโจตัวรวมทอมศักษาจิเลือกตีมุ้ยขนมทอมศักษามุ้ยด้วยจิตทอมศักษานี้เป็นดำบงเมียนกาปิบะคลังนะในทั้งไงตีปีขยมบานเรียบจอมไอวานรวยสัตย์กะเฮยนำใบหนึ่งรถกิจเจนปิทอมศักษาขยมเกิดขนมจัดถาอ้าวนี่มันแมนสำหรับขยมเตขยมการในขนมสาคุมเนะจมนุ้ยและเมียนมนุกจัดเวียเวหายเมียนกอละบักมันอปัจจัยเกตินี้คือสำหรับแต่มนุษย์ธรรมดาโดยจิตครูบังเรียนหรือศาสตราจารย์หรือมนุษย์มีระเบียบได้จิตมนุษย์ละอขยมมันอาจช่วยยานิบาลเตะหายเมียนประไปนี้เข้าปีประไปนี้เราบอกขยมตามนุษย์เตียงอ่อนในกลมปงแต่ทเวไว้ตาประอาทิตย์ในแอนนาขมิ้นก่อนไลน์สำหรับประอาทิตย์ซ้อขมิ้นปลงซ้อตานิจิกาจำรานการมทานระเบียบนาเต้กลมนัดเตียงอ่อนในบานการหลังขยมกำปองแต่รงจำระบบปิเศษมวยขยมเมียนมโนสัญจตนาดังกุลดอสตรายเนี่ยจำรานท้อจีมวยหนึ่งขยมมันเนี่ยกวาดบานในใจถาโซมในแต่มือทั้งไงเตียดเจ้าโลกกำปองแต่เมียนเวตันีออกจากหน้าในตีนี่ในทั้งไงตีมวยขยมเมียนเวตันีในปฏิรุนจมอกโซมกรอนแต่ปีเน็ตเมิร์ลในห้าจิการได้ลูกครูจังไอโลกเทือโลกครูเป็นจัดในการจำรานท้อระบบโลกนะโจ้เจ้าแต่มันต่อถือการนี่ต่อเติร์ขยมบานถัดหนึ่งขยมเมียนมันโอสัญชาตนาดังคนดอกกอดปุ่มนกสาวขยมมันไอสควอระบอกดอกออสจาแบบนี้ในกรงชีวิตระบอกขยมลายในเปลจอบทอมศักษาเนะได้เปิดเจ้าบานตัวตัวเอาไว้มุ้ยปีทอมศักษามันไอในสเงียบบานเตะเกณฑ์จองในใจปรามเนะดอกเตยเอาออสจานะเกณฑ์ในใจปรามสมาชิกรัวซาปรามมันแพร่ระบอกเกปตัวส่งมันเชิญทิศาละบองมือเต้เวปัสสานะเนี่ยไอ้ก็เทิดทิศาละบองมือได้เวปัสสานะปัจจัยกตินี้บานประดอลพอประโยชน์ดอกขยมฉันนะเวียนหนึ่งประดอลอัฐประโยชน์จิตฉันดอกเนี่ยพองได้มนุษย์มวยจำนวนบานโจมร่วมครองทอมศักษาเมื่อระบอกขยมมันเนี่ยจีเนี่ยเมียนพรอบสมบัติฉันจีอุสหกอจีเนี่ยจำนวนมันเนี่ยเนี่ยเมียนพรอบสมบัติฉันอุสหกอหนึ่งเนี่ยจำนวนนี้เจียสะใครเพียบมุ้ยบางหาอย่างเคยถาจีมนุรองตกจีกลังนี่มันแมนบานสกไรถากาเทวจมนุ้ยหรือเทวอุสาหกรรมจีอมปื้อเข้านุเตปนใต้ระบีบได้กิเทวบากร้อนใต้ประนังประแจงขณีนำใบบานประกานุเพียบรองตกนี้จีเพียบรองตกอย่างถมได้มาปิขยมทรอบบานเลนใบหนึ่งเติบบานจีขยมสกอลตกขยมบานรวยพอปีตกไอ้นี่ฮะไอ้บานจิกยมในใจปรับมันดิถาเนี่ยไอ้กูแต่ซาละบองมือได้กอดมันพร้อมตัวตัวตามเตะหายกอดชายมักยมเวงถาเนี่ยไอ้บานตัวรวมทอมศักษานี่ได้มองปีจมือชื่อกบ้าระบอไอ้ขยมขยมอันเมียนจมือชื่อกบ้าเตะหายไอ้กับขยมตรัสเต้ปนไตโกอันกาขยมดังถามดขยมมันเนี่ยนี่เมียนจมือชื่อกบ้าคลั่งเจียงขยมตัดเตี๋ยแต่กอดในแต่มันพร้อมเตะขยมเตยปลาเปลออมมือชนะก่อนละเติมอาจนายนอมกอดอาจือตามบ้านกรอนแต่สารบองโจลกรอนแต่สารบองมือเตยในตีบังพอดกอดกับบ้านโจตัวร่วมครองทอมศักษาขนมปีหรือใบถงไงกอดบ้านทึกกาคละในถงไงตีบุญกับบ้านบังเรียนไปใจกับเตวิปัสนาหายในถงไงตีปรำกรู้ตายแต่ดาปีนัดมือซะไม่ใช่มันโดนจำรานกรรมฐานตรำตรึงนิมุ้ยนิมุ้ยเตยแต่เมียนมันตบโต้โต้ปตอคลุ้นสำหรับเนี่ยจำรานกรรมฐานมันเนี่ยมันเนี่ยโดยฉะนั้นในมาแช่มันโดนนี้เมียนมันตบโต้โต้จีจราอ้นหายครูตายแต่ดาแต่ครบมันตบนำใบหนึ่งช่วยนายนอมเสกาณาเมียนสะจนเจ็ดอันดีได้มันโยลเพียซาภูมิบาลตรำตรึงครูตายแต่ยกยมเตยจีมุ้ยนำใบหนึ่งโบปลายเพียซายังบานแต่เราบรรทุกโต้ระบอมมดขยมลูกครูกูทวีหายมดขยมกอบากทวีหลังสำนัวตีมวยได้ลูกครูสู้คือถาตาเนี่ยเมียนเวตเนียแบบนะกอดฉลายถาขยมขมียนเวตเนียเต้ลูกครูก
្មានវេទនាទេប៉ុន្តែយើងបានឃើញគាត់ដោះអាវចេញអស់គាត់បត់អាវគាត់ទុកគាត់កំពុងតែបែកញើសអេណែឯងបែកញើសច្រើនណាស់បាទលោកគ្រូខ្ញុំបែកញើសច្រើនណាស់បន្ទប់តូចនេះក្តៅខ្លាំងណាស់អោអ្នកឯងមានធាតុក្តៅដូច្នេះចូលពិនិត្យមើលធាតុក្តៅមើលដំណើរបែកញើសនេះទៅគាត់មើលមុខខ្ញុំមើលមុខលោកគ្រូហាក់បីដូចជាយើងនិយាយកំ plaign លេងហើយគាត់ក៏និយាយថាពិនិត្យមើលធាតុក្តៅខ្ញុំមកទីនេះដើម្បីពិនិត្យមើលធាតុក្តៅពិនិត្យមើលដំណើរបែកញើសតើលោកកំពុងតែនិយាយអំពីអ្វីនឹងហើយយើងក៏ឆ្លើយថាមែនហើយនេះហើយជាបច្ចេកទេសអ្នកត្រូវតែពិនិត្យមើលមកទល់នឹងពេលនេះអ្នកធ្វើប្រតិកម្មទៅរកវេទនាទាំងនេះហើយឥឡូវនេះអ្នកកំពុងតែរៀនពិនិត្យមើលវាគាត់មិនព្រមស្ដាប់ទេហើយក៏និយាយថាខ្ញុំមកទីនេះបើលោកបង្គាប់ឲ្យខ្ញុំមើលព្រលឹងឃើញព្រះអាទិទេពនោះវាមានន័យខ្លះឬមួយបើឲ្យខ្ញុំមើលឃើញព្រះពុទ្ធក៏ដោយនៅទីបំផុតយើងទុកព្រះអង្គជាព្រះអវតារនៃព្រះអាទិទេពដ៏មានឫទ្ធិអំណាចនោះវាមានន័យខ្លះពុំនោះសោតវាគ្មានប្រយោជន៍អ្វីសោះតើមានប្រយោជន៍អីនឹងពិនិត្យមើលធាតុក្តៅនេះរាល់ថ្ងៃយើងចេះតែសាលបងពន្យល់ហើយរាល់ថ្ងៃកាលណាយើងសួរតើអ្នកមានវេទនាណាមួយឬទេចម្លើយគាត់ថាគ្មានអ្វីពិសេសទេគ្មានអ្វីពិសេសទេគាត់កំពុងតែស្វែងរករបស់ពិសេសមួយខ្ញុំអាណិតគាត់ណាស់គាត់បានមកទីនេះដោយលំបាកហើយក្នុងរយៈពេល10ថ្ងៃគាត់ចេះតែខំស្វែងរករបស់ពិសេសគ្មានអ្វីពិសេសកើតឡើងទេធម្មជាតិបានបញ្ចេញខ្លួនមកឲ្យឃើញធម្មជាតិនៃកាយបានបញ្ចេញខ្លួនមកឲ្យឃើញការពិតនឹងធម៌បានបញ្ចេញខ្លួនមកឲ្យឃើញហើយគាត់មិនបានឃើញអ្វីទេទេខ្ញុំមិនចង់បានវាទេខ្ញុំចង់បានរបស់ពិសេសមួយខ្ញុំចង់បានរបស់ពិសេសមួយមួយឆ្នាំក្រោយមកទៀតគាត់បានឃើញមនុស្សជាច្រើនចូលទៅក្នុងមជ្ឈមណ្ឌលចម្រើនកម្មដ្ឋានហើយគ្រប់គ្នាដែលបានចូលទៅទីនោះបានចេញមកវិញដោយញញឹមញញែមរីករាយដែលគេបានទទួលប្រយោជន៍នេះឬប្រយោជន៍នោះគាត់មានការនឹកស្ដាយខ្លាំងណាស់គាត់ដឹងថាមិនបានឃើញអ្វីមួយទេហើយនេះគាត់ក៏និយាយដោយទទូចមកយើងថាសូមលោកមេត្តាផ្ដល់ឱកាសឲ្យខ្ញុំម្ដងទៀតចុះលោកគ្រូច្បាស់ជាមិនព្រមទទួលខ្ញុំទេប៉ុន្តែសូមលោកជួយនិយាយឲ្យខ្ញុំផងម្ដងនេះបើលោកគ្រូបង្គាប់ឲ្យខ្ញុំមើលធាតុក្តៅខ្ញុំនឹងពិនិត្យមើលធាតុក្តៅខ្ញុំមិនមើលអ្វីផ្សេងទេបើលោកគ្រូឲ្យខ្ញុំពិនិត្យមើលដំណើរបែកញើសខ្ញុំនឹងពិនិត្យមើលដំណើរបែកញើសមិនមើលអ្វីផ្សេងទេហើយគាត់ក៏បានចូលមកមែនគាត់បានធ្វើការដោយត្រឹមត្រូវហើយបានរីកចម្រើនយ៉ាងច្រើនក្នុងការចម្រើនវិបស្សនាដូច្នេះនៅពេលណាដែលអ្នកខំស្វែងរករបស់អ្វីមួយជាពិសេសនោះអ្នកមិនមែនចម្រើនវិបស្សនាទេវិបស្សនាគឺយថាភូតៈអ្វីក៏ដោយដែលកើតឡើងនៅពេលនេះការពិតនៅពេលនេះតាមភាពពិតរបស់វាមិនមែនតាមភាពដែលអ្នកចង់បានទេបើអ្នកយល់រឿងនេះអ្នកនឹងចេះតែរីចម្រើនតទៅឥតមានការពិបាកទេប៉ុន្តែបើអ្នកចេះតែបំភ្លេចការពិតដែលបានកើតឡើងហើយស្វែងរករបស់ដែលគ្មាននោះអ្នកមិនមែនចម្រើនវិបស្សនាទេដូច្នេះចូលចាំចំណុចនេះទុកក្នុងចិត្តអ្វីក៏ដោយដែលអ្នកស្ទង់ឃើញនៅលើកាយគឺវេទនាជាសុខឬជាទុក្ខខ្លាំងក្លាឬខ្សោយទោះវាជាយ៉ាងដូចម្ដេចក៏ដោយអ្នកគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះអ្នកបានធ្វើកិច្ចការរបស់អ្នកហើយលទ្ធផលនឹងចាប់ផ្ដើមចេញមកជាពំខានអ្នកកំពុងតែបង្ខិតសតិពីក្បាលដល់ចុងជើងពីក្បាលដល់ចុងជើងអ្នកអាចឈានទៅដល់ស្ថានភាពមួយដែលអ្នកមិនអាចឃើញវេទនាណាមួយសោះនៅត្រង់ផ្នែកខ្លះគ្មានវេទនាចំពោះអ្នកគឺជាផ្ទៃស្ពឹកទទេស្អាតតាមការជាក់ស្ដែងវេទនាមាននៅគ្រប់ទីកន្លែងប៉ុន្តែដោយមកពីចិត្តអ្នកមានសភាពក្រោតក្រៀមពេកហើយដោយមកពីវេទនាលើសលប់គេនៅត្រង់ផ្នែកពិសេសនេះវាលិតល្អន់ពេកចិត្តរបស់អ្នកគ្មានលទ្ធភាពនឹងស្ទង់ឃើញវាទេហេតុនេះហើយបានជាអ្នកនិយាយថាគ្មានវេទនាមិនអីទេគ្មានវេទនាទេនេះជាការពិតនៅពេលនេះគ្មានវេទនាទេសូមឈប់នៅទីនោះដោយស្ងប់ស្ងៀមដោយប្រុងប្រយ័ត្នដោយឧបេក្ខាជាការសំខាន់ណាស់ដោយឧបេក្ខាបើអ្នកគ្មានឧបេក្ខាទេបច្ចេកទេសនេះមិនអាចជួយអ្នកបានទេ
การนาเนี่ยชูประเทศหนึ่งประเทศสเปกมวยได้เมียนเวตนี้เนี่ยชมในตีนุ่งมวยเนี่ยตีบ้านเนี่ยชมมวยเนี่ยตีหายเมียนเวตนี้ที่ทำไมตีในจมเลือกร้อยเนี่ยชมมวยเนี่ยตีเตี๋ยบ้านเนี่ยลบจองบานเวตนี้เนี่ยนักบัตรลมหนึ่งจัดหายจัดได้บัตรลมหนึ่งที่จัดโกรธเกลียดนะเวียนมันอาจจะต้องเคยเวตนี้ละล้อนบานตีหายนี่หายโจเนี่ยทัดนึกจีอุเปขาจูนกาเนี่ยมันลบลุนเตแต่เนี่ยอาจมีนโตสะได้เมื่อเจ้าปฏิสปักนี่มันตอนแต่นาเตเมื่อจุ่มหายในแต่มันตอนแต่นาพรำจุ่มหายในแต่มันตอนแต่นาตีบเนี่ยมีนโตสะจมพวกปฏิสปักแตงอ่อนนี่เจทำไมเตี้ยเนี่ยบาดลมหนึ่งจัดโซมนั่งจีอกไปคาโซมกร้อนแต่ตัวสกอลกาเปิดตามเพียบเปิดระบอบวิถานี่เจเป๊ะเล็กยมบรรบานปีสาวเคยเวตเนียในตรองปฏินามวยเตขยมบานทวีกิจการระบบขยมเฮ้ยเมียนเวตเนียกาดล้างหรือก็เมียนเวตเนียเต้ขยมจำมือมือตาเมียนใบกาดล้างบาเมียนสำเรียบอมแปะกรอบนันดอบในตรองภายในในกายโจลซาละบองคอมสตุงไอเคิร์นกันไลได้สำเรียบอมแปะปะนี่ก็เชื่อเวตเนียมวยได้ทวีบาเวียนในสาสาในขังเลือกก่อนเอาบาเมียนสำเรียบอมแปะเต้โจลสตุงไอเคิร์นกันไลขยับปะเฮ้ยคัดต่อเติร์โจจะทำการตามระเบียบนี้ต่อไปโดยอมนอตแมนเทนมันจูปันมันเนี่ยนั่งแต่โดนดำหน้ามุ้ยได้อาจตรงเคืองเวทีนี้ในซอบซอระเบียงกายปัจจัยกตินี้เมียนตัดเพียบปีอย่างตัดเพียบตีมุ้ยคือปุ่งรีสมาตัดเพียบกาจับอารมณ์ในจัดระบอบเนี่ยดำใบตรงเคืองเวทีนี้เซ็งในซอบซอระเบียงกายแต่เพียบทีปีคือเรียนระเบียบนำใบปีนิดเมื่อเวตันี้ดอยอัดลมเอียงโจลสาระบ้องกลมทเวปฏิกรรมเนี่ยกลมพงแต่เรียนปัจจัยกติณนี้นำใบหนึ่งพลาพระโดพนตตมรอบจัดระบ้องเนี่ยในตีอย่างเชื่อบังพอดในขณะอย่างเชื่อบังพอดในจัดดาเกหายถาแผะแวงกับจัดจัดกระเมียนเวียนยีนหรือจัดมันดังคลุ้นตามกาเจสไนเวียนมันแม่นมันดังคลุ้นอุเตกรบขานะแต่งทั้งไงแต่งยกเวียสตงเวียปิสาวเคยเวียตเนียแต่งไล่ในเลือกายเวียเจตสตงเคยเวียตเนียครบใบครบยางแต่งอ้อเอาไว้ก็น้อยแต่การล้างปีขณะมุ้ยแต่ขณะมุ้ยหายเวียเจตทวีปฏิกรรมแต่โรคเวียตเนียแต่งหนุบาเวียตเนียจะตีรีรีเวียทวีปฏิกรรมจีโลแพะจีก้าประกันจบบาเวียตเนียจีตุกเวียทวีปฏิกรรมจีโตสะจีก้าสอบกระเบื้องนี่จีพนัดตุ่มล้อในตีจุ่มรังในจัดกรบขานะโลเพะโตสะโลเพะโตสะดำใบหนึ่งพลาพระโดพนตุมหลอบนี้เนี่ยเตยเตยดอลดำหน้าได้พนตุมหลอบนี้มีนเพียบเลยหลบเก๋เมียนในถาในตีอย่างเจ้าบัมพอดในจัดได้เนี่ยสตงเคยเวตเนียบเซมเซมเนี่ยกระเมียนโลเพะเตเนี่ยกระเมียนโตสะเตเนี่ยกร้อนตายปีเน็ตเมื่อปนนกหายเนี่ยโยธาวิพลาพระโดพลาพระโดเชียนนิจกาในปีแรกเนี่ยเชื่อแต่มันโตจำรานวิปัสสนาการเปิดปีทอมจีดหนึ่งปลายเตยจีจบาลางจบาลางฉบับทอมจีดหนึ่งจับปลาเหมือนเจนพอตั้งอ่อยคืนฉบับนี้จีฉบับตูเตยครบตีกันหลายแต่งคางใกล้แต่งคางขนมฉบับดอกดาวนึงตรวจตราเลือดสกอนโลกแต่งมูลแต่งเมียนเวียนยินแต่งอัดเวียนยินเนี่ยอาชาละว่องโยฉบับนี้ตามปริญญาเฉลี่ยใบบ้านกาวน้าเนี่ยมือคืนเอาไว้มุ้ยในการไล่ในคางกลางปนตายเนี่ยมันอาจพิสาวเคยเวียบานตีเนี่ยอาจพิสาวเคยเวียบานลูกตาแต่เนี่ยสตงเคยระบอกพองแต่งร้ายในกระน่องครอบขานกายในเปรนุกเนี่ยอาจพิสาวเคยฉบับนี้ดาเวียนปลายเตยจิจบานนะเวียมันอาจมีการจะบกจะบอกเวียมันอาจมีการสงสัยนามวยลายนี่เฮ้ยได้พระโกดอมสัมมาสัมพุทธบานเถื่อทวายบาประองบานประสูตรในกระน่องครูสากสัตจีปริจบทก่อนอ้อยตายมีนกาปลายนะปริจบทตรามันบานประสูตรในขนมเปรียบบรมริจแหวงตีปรียองประสูตรในกราวดามฉือในกันดาทอมจีตในกันดาเวหาเปลดามีนประจนมีอายุปรามหรือประมวยประภาษากวบจนเปลนุกปรียองคงในกราวดามฉือเหมยดามตรงกรอนแต่บานจับดามจำรานกรรมฐานปีนัดมือดองหามปีนัดมือดองหามหายตรงบานสำราญเชียนสมาธิอย่างเฉลยรู้จิตในสมาธิตีมุ้ย
គឺឈានសមាធិយ៉ាងជ្រៅនៅក្រោមដើមឈើមួយដើមនៅកណ្ដាលធម្មជាតិពេលប្រជញ្ញបាន35ព្រះវស្សាព្រះអង្គបានយាងចេញទៅក្រៅជាថ្មីទៀតនៅក្រោមដើមឈើទ្រង់បានត្រាស់ដឹងពេញបរិបូរណ៍រួចហើយដោយមកពីសេចក្តីអាណិតអាសូរព្រះអង្គបានចាប់ផ្ដើមចែករំលែកបច្ច័យកតិដ៏អស្ចារ្យនេះទៅឲ្យមនុស្សទាំងឡាយហើយទ្រង់បានចាប់ផ្ដើមបង្វិលធម្មចក្របង្វិលកងព្រះធម៌ធម្មទេសនាលើកទី1ក៏ទ្រង់បានសម្ដែងជាថ្មីទៀតនៅក្រោមដើមឈើនៅកណ្ដាលធម្មជាតិនៅកណ្ដាលវិហារហើយដល់ប្រជញ្ញបាន80ព្រះវស្សាទ្រង់បានយាងចូលបរិនិព្វាននៅក្រោមដើមឈើនៅកណ្ដាលធម្មជាតិនៅកណ្ដាលវិហារព្រឹត្តិការណ៍សំខាន់ទាំងអស់នៃជីវិតរបស់ព្រះអង្គបានកើតឡើងនៅក្រោមដើមឈើនៅកណ្ដាលធម្មជាតិនៅកណ្ដាលវិហារព្រះអង្គបានសិក្សាច្បាស់ណាស់អំពីធម្មជាតិប៉ុន្តែការសិក្សាយ៉ាងច្បាស់អំពីធម្មជាតិនៅខាងក្រៅនេះมันអាចធ្វើឲ្យព្រះអង្គបានប្រែទៅជាប្រពុតបានទេគឺការសិក្សាអំពីធម្មជាតិនៅខាងក្នុងតាមការពិសោធន៍ដែលព្រះអង្គបានសម្រេចការត្រាស់ដឹងហើយទ្រង់បានបង្រៀនយ៉ាងនេះថានិច្ចំកាយគតាសតិគ្រប់ពេលអ្នកត្រូវតែមានសតិដឹងអំពីការពិតនៅក្នុងក្របខណ្ឌកាយនេះហើយជាវិបស្សនាដោយការបដិបត្តិវិបស្សនានេះច្បាប់ធម្មជាតិទាំងអស់ប្រែទៅជាច្បាស់ណាស់តាមការពិសោធន៍របស់មួយដែលប្រែទៅជាច្បាស់ណាស់ចំពោះសិស្សវិបស្សនាគឺការផ្លាស់ប្ដូរគ្រប់ខណៈមានការផ្លាស់ប្ដូរណាមួយកើតឡើងនៅក្នុងក្របខណ្ឌកាយអ្នកកំពុងតែពិសោធន៍ឃើញការផ្លាស់ប្ដូរនេះនៅខាងក្រៅក៏ដូចគ្នាដែរច្បាប់ដដែលនឹងគឺការផ្លាស់ប្ដូរផ្លាស់ប្ដូរជាប់ជានិច្ចហាក់បីដូចជាអ្វីទាំងអស់នៅក្នុងឆ្នាំងរំលាយមួយគ្មានរបស់អ្វីមួយកើតចេញមកជាផលិតផលចុងបំផុតដោយគ្មានការផ្លាស់ប្ដូរទៀតឡើយទោះមានវិញ្ញាណក្តីគ្មានវិញ្ញាណក្តីអ្វីអ្វីទាំងអស់ជាទឹករលកការពិតនេះកើតមកពីការពិសោធន៍នៅក្នុងក្របខណ្ឌកាយការពិតមួយទៀតគឺថាអ្វីអ្វីដែលកើតឡើងវាមិនមែនដោយចៃដន្យទេគឺមានហេតុណាមួយឬហេតុមួយចំនួនជាមួយគ្នាដែលនាំឲ្យមានផលមួយផលហេតុហេតុផលហើយផលប្រែទៅជាហេតុមួយសម្រាប់របស់មួយផ្សេងទៀតផលហេតុហេតុផលផលហេតុនេះហើយជារបៀបដែលសកលលោកទាំងមូលចេះតែវិលចុះវិលឡើងមិនចប់ចោលហេតុផលផលហេតុហេតុផលព្រឹត្តិការណ៍នេះប្រែទៅជាច្បាស់ណាស់តាមរយៈការពិសោធន៍ការពិតមួយទៀតដែលប្រែទៅជាច្បាស់ណាស់ដែរគឺថាបើហេតុវាយ៉ាងណាផលក៏វាយ៉ាងនោះដែរបើក្របពូជវាយ៉ាងណាផ្លែផ្កាក៏វាយ៉ាងនោះដែរនៅក្នុងលោកខាងក្រៅក្នុងរុក្ខជាតិទាំងឡាយគេឃើញព្រឹត្តិការណ៍បែបនេះដូចគ្នានៅក្នុងកាយក៏គេពិសោធន៍ឃើញច្បាប់ដូចគ្នាដែរនៅក្នុងលោកខាងក្រៅខ្ញុំដាំក្របពូជ2គ្រាប់ក្របពូជមួយជាក្របពូជអំពៅផ្អែមក្របពូជមួយទៀតជាពូជដើមស្ដៅវាបានទទួលការថែទាំដូចគ្នាដីដូចគ្នាទឹកដូចគ្នាខ្យល់អាកាសដូចគ្នាកម្ដៅថ្ងៃដូចគ្នាវាចាប់ផ្ដើមដុះចេញមកហើយក៏រីកចម្រើនឡើងតើមានអ្វីកើតឡើងចំពោះដើមអំពៅគ្រប់សរសៃតូចឆ្មារដើមអំពៅមានរសជាតិយ៉ាងផ្អែមហើយចំពោះដើមស្ដៅគ្រប់សរសៃតូចឆ្មារមានរសជាតិយ៉ាងល្វីងហើយដោយម្ដេចបានជាធម្មជាតិមានចិត្តល្អចំពោះដើមឈើមួយដើមហើយមានចិត្តអាក្រក់ចំពោះដើមឈើមួយដើមទៀតគ្មាននរណាចិត្តល្អឬចិត្តអាក្រក់ទេគ្មានទេនេះគ្រាន់តែជាច្បាប់ធម្មជាតិដែលបានកំណត់រួចមកហើយតែប៉ុណ្ណោះធម្មជាតិផ្ដល់តែការថែទាំនិងជួយក្របពូជឲ្យបញ្ចេញគុណភាពរបស់ខ្លួនតែប៉ុណ្ណោះគុណភាពរបស់ក្របពូជអំពៅគឺរសជាតិផ្អែមវាបញ្ចេញខ្លួនវាមកនៅគ្រប់សរសៃតូចឆ្មារទាំងអស់គុណភាពរបស់ក្របពូជដើមស្ដៅគឺរសជាតិល្វីងរសជាតិល្វីងបានបញ្ចេញខ្លួនវាមកនៅគ្រប់សរសៃតូចឆ្មារទាំងអស់នេះជាច្បាប់ធម្មជាតិដើមស្ដៅមួយដើមយ៉ាងធំបានដុះចេញមកខ្ញុំចូលទៅកាន់ទីនោះដើរប្រទះសិនថ្វាយបង្គំ3ដងថ្វាយទៀនធូបផ្លែផ្ការួចហើយទាំងទឹកភ្នែកខ្ញុំក៏តាំងបន់ស្រន់ថាអោព្រះស្ដៅលោកហើយ
សូមមេត្តាផ្ដល់ផ្លែស្វាយផ្អែមឲ្យខ្ញុំមកអ្នកចេះតែខំយំអស់មួយជីវិតក៏វាគ្មានអ្វីនឹងកើតឡើងទេអ្នកបានតែស្ដៅលវិញតែប៉ុណ្ណោះអ្នកមិនអាចនឹងបានផ្លែស្វាយផ្អែមទេបើអ្នកពិតជាចង់បានផ្លែស្វាយផ្អែមមែននោះនៅពេលដែលអ្នកដាំគ្រាប់ពូជអ្នកត្រូវតែប្រុងប្រយ័ត្នឲ្យមែនទែនបើអ្នកដាំគ្រាប់ពូជផ្លែស្វាយផ្អែមអ្នកនឹងបានទទួលគ្មានអ្វីក្រៅពីផ្លែស្វាយផ្អែមទេការពិបាករបស់យើងគឺនៅពេលដែលយើងដាំយើងចេះតែដាំគ្រាប់ពូជល្វីងហើយដល់ពេលដែលបានផ្លែផ្កាទើបយើងចង់បានផ្លែស្វាយផ្អែមមិនបានការទេខ្ញុំរងចាំរបស់ល្អអ្វីមួយដែលកើតឡើងដល់ខ្ញុំទោះបីខ្ញុំបានដាំគ្រាប់ពូជល្វីងក៏ដោយខ្ញុំនឹងបានផ្លែផ្អែមខ្លះអធិពលអាកំបាំងមួយនឹងជួយខ្ញុំព្រះអាទិទេពដ៏មានឫទ្ធិអំណាចនឹងជួយខ្ញុំនេះជាការយល់ប្រេះផ្ដាស់ដរាបណាគេបានចេញផុតអំពីភាពប្រេះផ្ដាស់នេះដរាបនោះគេឆាប់ចាប់ផ្ដើមដើរតាមច្បាប់ធម្មជាតិគេឆាប់បានស្គាល់មាគ៌ានៃការរួចរដោះពុំនោះសោតទេគេចេះតែវិលវល់នៅក្នុងអវិជ្ជាដែលគ្រាន់តែបន្តការបោកបញ្ឆោតខ្លួនឯងបន្តការធ្វើឲ្យខកចិត្តខ្លួនឯងតែប៉ុណ្ណោះហើយចេះតែវិលវល់ទៅក្នុងទុក្ខតទៅទៀតគេមិនអាចគេចចេញផុតពីទុក្ខតាមរបៀបនេះបានទេច្បាប់ធម្មជាតិមានលក្ខណៈជាសកលដែលអនុវត្តទៅលើមនុស្សទាំងអស់គ្នាក្របពូជយ៉ាងណាផ្លែផ្កាក៏វាយ៉ាងនោះអំពើរបស់អ្នកយ៉ាងណាលទ្ធផលក៏វាយ៉ាងនោះដែរមានរឿងមួយដែលបានកើតឡើងនាពុទ្ធសម័យថ្ងៃមួយមានមាណពម្នាក់បានចូលទៅគាល់ព្រះអង្គដោយយំសោកបញ្ឈប់ឈរមនាលមាណពតើអ្នកមានរឿងអីមាណពចេះតែយំយំតទៅទៀតតើមានរឿងអីព្រះករុណាថ្លៃពិសេសកាលពីម្សិលមិញនេះឪពុកទូលមង្គមបានចែកឋានបាត់ទៅហើយអើបើគាត់ស្លាប់គឺគាត់ស្លាប់ទៅហើយគាត់មិនអាចរស់ឡើងវិញបានដោយសារតែការយំសោករបស់អ្នកទេគ្មានប្រយោជន៍អីនឹងយំទេហេតុអ្វីក៏អ្នកយំសូមទ្រង់ព្រះមេត្តាប្រោសទូលមង្គំចូលមករកព្រះអង្គដោយមានសំណូមពរពិសេសមួយតើមានសំណូមពរពិសេសយ៉ាងដូចម្ដេចសូមទ្រង់ព្រះមេត្តាប្រោសធ្វើអ្វីមួយចំពោះសពឪពុកទូលមង្គំផងចុះតថាគតអាចធ្វើអ្វីបានចំពោះសពឪពុកអ្នកព្រះករុណាថ្លៃពិសេសព្រះអង្គអាចធ្វើបានច្រើនណាស់ព្រះអង្គមានឫទ្ធានុភាពខ្លាំងពូកែជាមហាវីរៈបុរសមួយអង្គសូមទ្រង់តតមើលចុះអ្នកបុស្សធម្មតាទាំងនោះប្រារព្ធធ្វើពិធីបុណ្យពិធីសាសនាផ្សេងផ្សេងហើយកាលណាគេប្រារព្ធធ្វើពិធីបុណ្យពិធីបូជាពិធីសាសនាទាំងនេះគេនឹងបានវីសាមួយឡើងទៅឋានសួគ៌ហើយបើព្រះអង្គទ្រង់ព្រះមេត្តាប្រោសធ្វើពិធីបុណ្យឬពិធីសាសនាបែបណាមួយចំពោះឪពុកទូលមង្គំនោះគាត់មិនគ្រាន់តែបានទទួលវីសាឡើងឋានសួគ៌តែប៉ុណ្ណោះទេតែគាត់នឹងបាន Green Card ទទួលច្បាប់អនុញ្ញាតឲ្យរស់នៅឋានសួគ៌ជាអចិន្ត្រៃយ៍ថែមទៀតផងសូមទ្រង់ព្រះមេត្តាប្រោសធ្វើអ្វីមួយចំពោះឪពុកទូលមង្គំផងព្រះពុទ្ធទ្រង់ញៀនដឹងថាទោះជាខំពន្យល់របៀបណាក៏មិនបានផលអ្វីដែរនៅដំណាក់កាលនេះមាណពមានការរំជួលចិត្តខ្លាំងណាស់ទើបទ្រង់មានព្រះពុទ្ធដីកាថាមិនអីទេឥឡូវចូលអ្នកទៅផ្សារហើយទៅទិញឆ្នាំងដីពីរមកមាណពសប្បាយចិត្តណាស់អូឥឡូវនេះព្រះពុទ្ធនឹងប្រារព្ធធ្វើពិធីបុណ្យពិធីសាសនាចំពោះសពឪពុកខ្ញុំហើយគាត់ក៏ទិញបានឆ្នាំងដីពីរមកអើឥឡូវយកខ្លាញ់ទៅបំពេញឆ្នាំងមួយនេះទៅហើយយកដុំគ្រោះបំពេញឆ្នាំងមួយទៀតទៅមាណពបំពេញឆ្នាំងទាំងពីររួចហើយរុំមាត់ឆ្នាំងហើយផ្សាវាឲ្យជាប់មាណពរុំមាត់ឆ្នាំងរួចស្រេចហើយឥឡូវនេះចូលអ្នកយកឆ្នាំងទាំងពីរនេះទៅទម្លាក់នៅក្នុងត្រពាំងចិត្តនេះទៅមាណពក៏យកឆ្នាំងទៅទម្លាក់ក្នុងត្រពាំងដោយសារទម្ងន់របស់វាឆ្នាំងទាំងពីរក៏ធ្លាក់ចុះទៅក្នុងបាត្រពាំងឥឡូវចូលអ្នកយកដំបងមួយយ៉ាងធំមកវាបំបែកឆ្នាំងហើយក៏បុកទម្លាយវាឲ្យរបើកឡើងមាណពក៏វាបំបែកឆ្នាំងឲ្យរបើកឡើងគេសប្បាយចិត្តណាស់ហើយគិតថាអោទ្រង់កំពុងតែប្ររព្ធធ្វើពិធីបុណ្យពិធីសាសនាមួយយ៉ាងអស្ចារ្យចំពោះសពឪពុកខ្ញុំហើយប្រទេសឥណ្ឌាជាប្រទេសមួយយ៉ាងធំយ៉ាងចាស់ជាប្រទេសមួយដែលមានភាពប្លែកៗគ្នាជាច្រើន
chia bà tế đà miên phiếp khóc nha hù hẹt. Nơi bà tế ní, nẹ khơi miên bọc cô lại bàn trả đăng pinh bò rì bô đồ chìa bà phút. Hái, nẹ khơi miên mà nụ lưng ngôn khả lạng. Đài vơ vơ nơi khăn ông phẹt đầy phiếp, nơi khăn ông chung nưa ngô ngân ngô ngô, nơi khăn ông là thị xê đồ chìa miên ốc ní. Nia xa máy nông miên chung nưa muối thả. Cả nà miên ở phúc rưu mặt đài, đã trời chạy than tự hái. Côn pro trời tự dọc xạ sóc tự đạn nơi lưu chìa bà nạ than, hái đọt bồ chìa. Cả nà xạ sóc nì chạy bàn bẹ còn đào hái. Côn pro trời dọc đồng bòn mùi dàng thông tự bốc tùm liê lò liê cả bà lòi bài. Kê miên chùm nưa thả. Cả nà lò liê cả bà lòi bài hái. Thì viê than su nâng trời bàn rồi bác hái khi cả bàn lăng tự càn than su. Ê lời nì. Đại hai thà ở bục nhóm bàn tự tu là nơi chạy cam thở hỡi. Hỡi xạ sọc cốt có kỳ bàn bồ chìa chạy ốc cao vì mà sao mình nhanh thở hỡi đáy. Đàm bấy chìa nên mất tờ rút và bút bàn ở nhóm bốc bằng bài chân năng này. Miền nục bàn bốc bằng bài chân năng tàng bì ruột hỡi. Hỡi miền khlanh thư lý chanh bì chân năng. Hỡi anh đại lang mà lượt bà tẩy thật. Chân năng mùi tiết đã đạt đồng cửa viết thật nơi bàn trọc bèn. Và bút có trả tờ miền nục thả. Tất thà cốt thơ bán tại bọn này tì. Ây lấy, chô nẹ hai cừu ở cha tiếng ơ rồi bọn nẹ. Ây chô mộc, hãy có sốt bọn xoan tử. Áo đông cừu hỏi, chô anh đại làng lưu tực mộc. Áo đông khla nhỏi, chô nãi anh thay lẹ chọc từ cừu tử. Tất thà cốt chạm mươi mứt ta vừa miền ở vây nâng cạn làng. Miền nốc ở chá lời thả, ta hơ miền ở vây cạn làng bà ổng. Vì cơ miền ở vây cạn làng tì. Thơ giá ní việc tươi nâng chạp thò mà chết. Đông cừu thông ngôn chiến tức. Vì trời thật thật nơi bạc cao. Vì mình ai nhận đại lạc bàn tiên bà ổng. Rí ai khánh. Vì sao chiến tức. Vì chết thật đại tỏ tư. Vì mình ai cho tự bạc cao bàn tiên. Mà nhìn là miền nục. Nẹ dù cho bạc thò mà chết là ổn nà. Bọn tay nẹ mình prom dù cho bạc thò mà chết. Đại là án ổ vọt. Một lưu mình nục cổ bà rù phòng xó. Ba ở bốc nẹ. Bàn bà rứt tại ông bước thông nguồn. Đôi chế đông cổ nâng đông thơ mó. Nục quát múc chế nâng cho tự cao hai. Ta nó nà nâng tiền quạt mỏ lửa bán. Bà ở bốc nẹ, bà rứt tại ông bơ sral sral đồ chì khlánh. Núc quạt múc chì ăn đáy làng mỏ lửa hơi. Ta nẹ nà nâng rùnh quạt ở chọc từ cào bán. Dương mình không xa lạ bọn, đàm bây ở dô ca bích nó bỏ dương tì. Dương xa lạ bọn bưng bẹ tại tư lưu nà mà nẹ. Tư lưu ớt thịp bùl xa xích nà mũi nâng thư vơ vây mũi ở khí nhóm. Bọn tài dương mình thư vơ ở vây xó. ផ្លាស់ប្ដូរអំពើរបស់យើងផ្ទាល់ហើយនេះហើយបានជាគេចេះតែវិលវល់នៅក្នុងទុកទុកហើយទុកទៀតជាបន្តបន្តគ្នាដរាបណាគេចាប់យល់អំពីច្បាប់ធម្មជាតិដរាបនោះគេចាប់បានរួចដល់អំពីអវិជ្ជាអំពីទុកហើយចាប់ផ្ដើមក្រេបជញ្ជក់ជីវភាពរស់នៅល្អប្រសើរកាលណាគេទទួលយល់ព្រមថាខ្ញុំត្រូវតែប្រុងប្រយ័ត្នចំពោះអំពើផងទាំងឡាយរបស់ខ្ញុំ បញ្ហាគឺថាតើអំពើយ៉ាងណីម្ដេចអំពើយ៉ាងណីម្ដេចដែលផ្ដល់ផ្លែផ្កាមានអំពើ3យ៉ាងអំពើដោយកាយអំពើដោយវាចានិងអំពើដោយចិត្តតាមការយល់ជាទូទៅរួមគ្នាអំពើដោយកាយសំខាន់ណាស់អំពើដោយវាចាសំខាន់តែជាងហើយអំពើដោយចិត្តមិនសំខាន់ទេជាអំពើតូចតាចណាស់ប៉ុន្តែកាលណាគេចាប់ផ្ដើមមើលការពិតនៅខាងក្នុង ដូចជាបុគ្គលត្រាស់ដឹងបានធ្វើនោះវាប្រែទៅជាច្បាស់ណាស់ថាអំពើដោយចិត្តជាអំពើសំខាន់ជាងគេបំផុតមិនមែនអំពើដោយកាយមិនមែនអំពើដោយវាចាទេអំពើដោយកាយនិងអំពើដោយវាចាមានផលផ្ទាល់របស់វាប៉ុន្តែអំពើដោយចិត្តសំខាន់ជាងគេបំផុតអ្វីៗចាប់ផ្ដើមឡើងនៅក្នុងចិត្តជាដំបូងរួចហើយវាប្រែទៅជាតានតឹងរួចអំពើដោយចិត្តនេះប្រែទៅជាអំពើដោយកាយ អំពើដោយវាចានិងអំពើដោយកាយគ្មានអ្វីក្រៅពីរូបបញ្ចាំងរបស់អំពើដោយចិត្តទេវាគ្រាន់តែជាខ្នាតមួយសម្រាប់វាស់កម្លាំងនៃអំពើដោយចិត្តគឺអំពើដោយចិត្តដែលសំខាន់ជាងគេបំផុតឧទាហរណ៍មួយខ្ញុំឃើញមនុស្សម្នាក់ដែលមានការប្រស័យមិនល្អជាមួយនឹងខ្ញុំគ្រាន់តែឃើញមនុស្សនេះភ្លាមចិត្តខ្ញុំក៏ចាប់ផ្ដើមពុះពេញទៅដោយកំហឹងអំពើអកុសលដោយចិត្តមួយបានចាប់ផ្ដើមឡើង វាប្រែទៅជាតានតឹងរួចវាបញ្ចេញខ្លួនវាមកដោយវាចាខ្ញុំស្រែកគំហកខ្ញុំត្មះតែដៀលមនុស្សនេះអំពើអកុសលដោយវាចាមួយបានកើតឡើងវាប្រែទៅជាតានតឹងខ្លាំងឡើងហើយ
ើយបញ្ចេញខ្លួនវាមកជាអំពើដោយកាយខ្ញុំតែកំភ្លៀងមនុស្សនេះបើខ្ញុំមានកំភ្លើងខ្ញុំនឹងបាញ់ខ្ញុំនឹងសម្លាប់មនុស្សនេះនេះជាអំពើអកុសលដោយកាយតើអំពើអកុសលដោយវាចាឬដោយកាយយ៉ាងណាវាគ្រាន់តែជារូបបញ្ចាំងមួយនៃអំពើដោយចិត្តវាគ្រាន់តែជាខ្នាតមួយសម្រាប់វាស់កម្លាំងនៃអំពើអកុសលដោយចិត្តរបស់ខ្ញុំតែប៉ុណ្ណោះបើអំពើអកុសលវាយ៉ាងណាអំពើកុសលក៏វាយ៉ាងនោះដែរខ្ញុំឃើញមនុស្សម្នាក់ដែលមានសភាពលំបាកតោកយ៉ារងទុក្ខជាខ្លាំងចិត្តខ្ញុំបានចាប់ផ្ដើមអាណិតអាសូរកាលណាវាប្រែទៅជាអាណិតអាសូរខ្លាំងអំពើកុសលដោយចិត្តបញ្ចេញខ្លួនវាមកជាអំពើដោយវាចាមួយខ្ញុំប្រើពាក្យសម្ដីល្អពាក្យមេត្តាពាក្យអាណិតអាសូរអំពើកុសលដោយវាចានេះប្រែទៅជាខ្លាំងឡើងខ្លាំងឡើងហើយក៏បញ្ចេញខ្លួនវាមកជាអំពើដោយកាយមួយខ្ញុំជួយមនុស្សនេះដោយកាយខ្ញុំបានឲ្យអ្វីមួយដល់មនុស្សនេះនេះជាអំពើកុសលដោយកាយមួយទោះជាកុសលក្តីជាអកុសលក្តីអំពើដោយវាចានិងអំពើដោយកាយគឺគ្រាន់តែជារូបបញ្ចាំងនៃអំពើដោយចិត្តតែប៉ុណ្ណោះនេះជាការសម្រេចរបស់បុគ្គលត្រាស់ដឹងចិត្តសំខាន់ជាងគេបង្អស់អ្វីអ្វីទាំងអស់ចាប់ផ្ដើមឡើងនៅក្នុងចិត្តចិត្តនៅមុខអ្វីអ្វីទាំងអស់ព្រះអង្គបានសម្ដែងអំពីការពិសោធន៍ផ្ទាល់របស់ព្រះអង្គនៅពេលដែលទ្រង់មានព្រះពុទ្ធដីកាថាមនុស្សបបង្កមធម្មាមនុស្សេតមនុមយៈមនុស្សបបង្កមធម្មចិត្តនៅមុខអ្វីអ្វីទាំងអស់មនុស្សេតាហើយដូច្នេះចិត្តសំខាន់ជាងគេមកអស់ចិត្តមានសារៈសំខាន់លើលប់គេមនុស្សមយាអ្វីអ្វីដែលអ្នកពិសោធន៍ឃើញនៅក្នុងជីវិតគឺមានអ្វីក្រៅពីផលិតផលនៃចិត្តរបស់អ្នកផ្ទាល់ឡើយមនុស្សមយាមនុស្សមយាមនសៈចេបទុទេនេបាសតិវកឫទិវៈបើអ្នកធ្វើអំពើណាមួយដោយកាយឬដោយវាចាដោយមានចិត្តអកុសលចិត្តមិនបរិសុទ្ធចិត្តសៅហ្មងជាមូលដ្ឋាននោះតតូនឹងទុក្ខមនវេទីចកង្វេវតុបដង្ទុកនឹងចេះតែដើរតាមអ្នកដូចជាកង់រទេះវិលតាមសេះដែលទឹមនឹងរទេះសេះនេះទោះរទេះទៅទីណាក្តីទោះសេះទៅទីណាក្តីកង់ចេះតែវិលតាមរហូតដោយមកពីមូលដ្ឋានមិនល្អទុកចេះតែដើរតាមអ្នករហូតដូចគ្នានេះដែរមនសចេបសន្និនេភាសតិវកឫទិវៈបើអ្នកធ្វើអំពើណាមួយដោយវាចាឬដោយកាយដោយមានចិត្តបរិសុទ្ធចិត្តកុសលជាមូលដ្ឋាននោះតតូនឹងសុខមនវេទីឆាយាវេយនបាយនិសុភមង្គលទាំងអស់ចេះតែដើរតាមអ្នកបីដូចជាស្រមោលរបស់អ្នកផ្ទាល់ដូច្នេះដែរទោះបីអ្នកទៅទីណាក៏ដោយស្រមោលអ្នកមាននៅទីនោះនេះជាច្បាប់ធម្មជាតិមូលដ្ឋានចិត្តមានសារៈសំខាន់ជាងគេបំផុតគឺមូលដ្ឋានចិត្តនេះហើយដែលធ្វើឲ្យអ្នកប្រព្រឹត្តអំពើអ្វីមួយជាដំបូងរួចហើយទើបអំពើនោះបញ្ចេញមកតាមវាចានិងតាមកាយលទ្ធផលនឹងផ្លែផ្កាដែលអ្នកបានទទួលជាផ្លែផ្កានៃអំពើដោយចិត្តរបស់អ្នកគឺចេតនានៃចិត្តរបស់អ្នកមិនមែនអំពើដោយកាយឬដោយវាចាទេឧទាហរណ៍មួយមានមនុស្សម្នាក់មានប្រាក់កាសយ៉ាងច្រើនមានគ្រឿងអលង្ការធ្វើដំណើរម្នាក់ឯងនៅក្នុងព្រៃចៅម្នាក់បានដើរពីទិសម្ខាងវាឃើញមនុស្សនេះមានប្រាក់ច្រើនហើយវាក៏ចង់បានប្រាក់កានេះអ្នកដំណើរមិនចង់បាត់ប្រាក់ហើយក៏ប្រកែកដោយកំហឹងចៅទាញកំបិតចេញមកហើយក៏ចាក់ពោះអ្នកដំណើរនោះស្លាប់ទៅនេះជាឧបទ្ទហេតុមួយឧទាហរណ៍មួយទៀតមនុស្សម្នាក់មានជំងឺរលាកក្រពះនាំឲ្យមានការឈឺចាប់ជាខ្លាំងគេបានព្យាបាលតាមរបៀបផ្សេងផ្សេងតែមិនបានជាសះស្បើយសោះពេលនោះក៏មានគ្រូពេទ្យវះកាត់ម្នាក់និយាយថាបើខ្ញុំវះហើយយកដំបៅនេះចេញអ្នកប្រហែលជានឹងបានធូរស្បើយហើយបាត់ឈឺទៀតផងបាទលោកគ្រូសូមអញ្ជើញវះចុះ
គេក៏យកមនុស្សនេះទៅឲ្យដេកនៅលើក្រែក្នុងបន្ទប់វះកាត់គ្រូពេទ្យទាញកាំបិតមួយចេញមកហើយក៏វះពោះអ្នកជំងឺពេលនោះអ្នកជំងឺក៏ស្លាប់ទៅគ្រូពេទ្យនឹងចៅទាំងពីរអ្នកនេះបានប្រព្រឹត្តអំពើដោយកាយដូចគ្នាគេបានទាញកាំបិតរបស់គេរៀងខ្លួនចេញមកហើយក៏ចាក់ទៅក្នុងពោះមនុស្សម្នាក់ហើយបណ្ដាលឲ្យមនុស្សនេះស្លាប់ទៅឥឡូវនេះតើធម្មជាតិនឹងផ្ដល់លទ្ធផលដូចគ្នាឲ្យមនុស្សទាំងពីរអ្នកនេះឬយ៉ាងដូចម្ដេចទេទេមិនមែនដូច្នេះទេចេតនារបស់ចិត្តជាការសំខាន់ចេតនានៃចិត្តរបស់ចៅជាចេតនាអាក្រក់ចេតនានៃចិត្តរបស់លោកគ្រូពេទ្យជាចេតនាល្អធម្មជាតិវិនិច្ឆ័យទៅតាមហេតុផលទៅតាមចេតនារបស់ចិត្តហើយផ្លែផ្កាដែលចេញមកគឺស្របទៅតាមចេតនានេះឯងមូលដ្ឋានចិត្តសំខាន់ណាស់ចេតនារបស់ចិត្តសំខាន់ជាអំពើដោយកាយឬដោយវាចាយើងត្រូវតែវិនិច្ឆ័យទៅតាមទឹកចិត្តនិងតាមចេតនារបស់ចិត្តដើម្បីគោលដៅនេះគេត្រូវតែយល់អំពីចិត្តនិងរបៀបធ្វើការរបស់ចិត្តនេះវិបស្សនានឹងជួយអ្នកចូលយល់ថាបច្ចេកទេសទាំងមូលគឺបែងចែកបំបែកភាកលំអិតកំតិចជាភាពតូចតូចរំលាយរចនាសម្ព័ន្ធកាយទាំងស្រុងអ្នកមិនចាំបាច់ធ្វើអ្វីទេអ្នកគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះធម្មជាតិនឹងចាប់ផ្ដើមបែងចែកបំបែកភាកលំអិតកំតិចជាភាកតូចតូចជាដំបូងអ្នកជួបប្រទះនឹងការពិសោធន៍ក្រោតក្រៀតកករឹងខ្លាំងក្លានៅលើកាយរួចហើយវាតាំងចាប់ផ្ដើមរំលាយធាតុអស់ជាបន្តបន្ទាប់គ្នាអ្នកទៅដល់ដំណាក់ដែលគ្មានអ្វីក្រៅពីដំណើរហោស្រោចនៃភាពញ័រញ័រល្អិតសុខុមពីដំណើរហោស្រោចនៃធម៌ពលល្អិតសុខុមឡើយដូចគ្នានេះដែរចិត្តត្រូវបានបែងចែកជាភាកលំអិតកំតិចជាភាកតូចតូចបុគ្គលដែលបានត្រាស់ដឹងពេញបរិបូរពីនិតមើលរចនាសម្ព័ន្ធចិត្តនិងកាយទាំងស្រុងដោយបានបែងចែកបំបែកភាកលំអិតកំតិចរចនាសម្ព័ន្ធកាយទាំងស្រុងព្រះអង្គបានទៅដល់ដំណាក់ដែលមានតជនភាកអដ្ឋបរមណោយ៉ាងល្អិតបំផុតដែលលោកហៅថាអដ្ឋកលបៈគឺវត្ថុ8រួមគ្នាដែលមិនអាចបំបែកតទៅទៀតបានរីឯចិត្តវិញក៏ដូចគ្នាដែរដោយបែងចែកបំបែកភាកតតទៅគេត្រូវបានទៅដល់ដំណាក់មួយដែលគេឃើញមានចិត្ត121យ៉ាងនិងធម៌52យ៉ាងដែលគេហៅថាចេតសិកចិត្តនីមួយនីមួយកើតឡើងជាមួយនឹងចេតសិកណាមួយនៅដំណាក់នេះពេលដែលអ្នកទើបនឹងបានចាប់ផ្ដើមបដិបត្តិវិបស្សនាជាន់ដំបូងវាគ្មានប្រយោជន៍អ្វីនឹងចងចាំចិត្តទាំង121និងចេតសិកទាំង52នេះទេឥឡូវយើងនិយាយអំពីខណ្ឌសំខាន់សំខាន់4របស់ចិត្តអ្នកអាចយល់អំពីខណ្ឌ4នេះនិងរបៀបធ្វើការរបស់វាអ្នកនឹងពិសោធន៍ឃើញខណ្ឌទាំង4នេះនេះនឹងបានជាជំនួយមួយយ៉ាងសំខាន់ខណ្ឌទាំង4របស់ចិត្តគឺខណ្ឌទី1តាមភាសានាសម័យនោះតាមព្រះពុទ្ធដីកាគេហៅថាវិញ្ញាណកិច្ចការរបស់ខណ្ឌទី1នៃចិត្តនេះគឺការដឹងទិវាវិញ្ញាណទាំង6ដែលយើងមានភ្នែកត្រចៀកច្រមុះអណ្តាតកាយនិងចិត្តមានវិញ្ញាណ6ផ្សេងផ្សេងដោយឡែកដោយឡែកពីគ្នាមានការដឹង6ផ្សេងផ្សេងអំពីគ្នាចក្ខុវិញ្ញាណវិញ្ញាណអាស្រ័យនឹងភ្នែកសោតវិញ្ញាណវិញ្ញាណអាស្រ័យនឹងត្រចៀកឃានវិញ្ញាណវិញ្ញាណអាស្រ័យនឹងច្រមុះជីវហាវិញ្ញាណវិញ្ញាណអាស្រ័យនឹងអណ្តាតកាយវិញ្ញាណវិញ្ញាណអាស្រ័យនឹងកាយនិងមនោវិញ្ញាណវិញ្ញាណអាស្រ័យនឹងចិត្តត្រូវជាវិញ្ញាណ6របស់អ្វីមួយចូលមកប៉ះទ្វារវិញ្ញាណណាមួយរៀងរៅត្រង់ត្រាយពណ៌សម្បល់ពន្លឺអ្វីមួយចូលមកប៉ះនឹងភ្នែកហើយចក្ខុវិញ្ញាណក៏កើតមានឡើងសំឡេងចូលមកប៉ះនឹងទ្វារវិញ្ញាណត្រចៀកហើយសោតវិញ្ញាណក៏កើតឡើងក្លិនមួយចូលមកប៉ះនឹងច្រមុះហើយឃានវិញ្ញាណក៏កើតឡើងរសជាតិមួយចូលមកប៉ះនឹងអណ្តាតជីវហាវិញ្ញាណក៏កើតឡើងរបស់អាចប៉ះពាល់ស្ទាបបានមួយចូលមកប៉ះនឹងកាយកាយវិញ្ញាណក៏កើតឡើងគំនិតមួយការរំជួលចិត្តមួយចូលមកប៉ះនឹងចិត្តហើយមនោវិញ្ញាណក៏កើតឡើងកិច្ចការរបស់វិញ្ញាណទាំង6នេះគឺដឹងថាអ្វីមួយបានកើតឡើងហើយសោតវិញ្ញាណសំឡេងមួយបានចូលមកប៉ះនឹងត្រចៀកសោតវិញ្ញាណក៏កើតឡើងមើលចុះមានអ្វីមួយកើតឡើងហើយភ្លាមនោះខណ្ឌមួយទៀតរបស់ចិត្តក៏កើតឡើងតាមភាសានៃសម័យនោះគេហៅថាសញ្ញា
កិច្ចការរបស់វាគឺទទួលស្គាល់សំឡេងមួយចូលមកប៉ះនឹងត្រចៀកខណ្ឌទី1និយាយថាអ្វីមួយកើតឡើងហើយនៅទ្វារត្រចៀកអស់តែប៉ុណ្ណេះខណ្ឌទី2សាកល្បងសង្កេតឲ្យស្គាល់ថាតើអ្វីមួយកើតឡើងអោពាក្យសម្ដីតើជាពាក្យសម្ដីយ៉ាងដូចម្ដេចជាពាក្យជេរឬក៏ជាពាក្យសរសើរវាទទួលស្គាល់ដោយមកពីការពិសោធន៍ទាំងអស់ពីអតីតកាលដោយមកពីធាតុលោកីយ៍ទាំងអស់ពីអតីតកាលដោយមកពីការចងចាំទាំងអស់ពីអតីតកាលវាទទួលស្គាល់ហើយវាមិនគ្រាន់តែទទួលស្គាល់ទេវាឲ្យតម្លៃថែមទៀតផងពាក្យជេរអោអាក្រក់ណាស់ពាក្យសរសើរអាអស្ចារ្យណាស់គ្រាន់តែខណ្ឌទី2នេះបានបំពេញកិច្ចការរបស់ខ្លួនភ្លាមខណ្ឌទី3ក៏ចាប់ផ្ដើមឡើងភ្លាមដែរតាមភាសានាសម័យនោះគេហៅថាវេទនីការសោយអារម្មណ៍ដោយពិសោធន៍ឃើញវេទនីនៅលើកាយកាលណាការឲ្យតម្លៃថាពាក្យសរសើរទាំងនេះល្អអស្ចារ្យណាស់បានធ្វើរួចហើយភ្លាមអ្នកនឹងពិសោធន៍ឃើញថាមានដំណើរហូរស្រោចនៃភាពញ័រញ័រអសុខុមជាទីរីករាយពន់ពេកនៅលើកាយនៅសពសរពាងកាយមានដំណើរហូរស្រោចនៃភាពញ័រញ័រជាទីរីករាយពីព្រោះមានការឲ្យតម្លៃថាពាក្យទាំងនេះជាពាក្យល្អណាស់បើពាក្យជេនោះជាការឲ្យតម្លៃថាអាក្រក់ណាស់ហើយអ្នកនឹងពិសោធន៍ឃើញថាមានដំណើរហូរស្រោចនៃវេទនាជាទីមិនរីករាយនៅលើកាយខណ្ឌទី3របស់ចិត្តពិសោធន៍ឃើញវេទនានៅលើកាយជាសុខឬជាទុក្ខរួចហើយភ្លាមនោះខណ្ឌទី4របស់ចិត្តក៏កើតមានឡើងតាមភាសានាសម័យនោះគេហៅថាសង្ខារកិច្ចការរបស់វាគឺធ្វើប្រតិកម្មសូមខំចាំពាក្យនេះទុកខ្ញុំនឹងប្រើពាក្យនេះជាញឹកញយណាស់ក្នុងរយៈពេល6ថ្ងៃខាងមុខនេះសង្ខារតាមការពិតវាជាការប្រាប់ហេតុផលរបស់ចិត្តវាជាប្រតិកម្មរបស់ចិត្តគឺជាគំនរនៃអំពើខណ្ឌទី1ការដឹងខណ្ឌទី2ការស្គាល់ខណ្ឌទី3ការសោយអារម្មណ៍មិនមែនជាអំពើទេវាមិនមែនជាផ្លែផ្កាណាមួយទេប៉ុន្តែសង្ខារប្រតិកម្មនេះហើយជាអំពើមួយនេះហើយដែលឲ្យផ្លែផ្កាដោយមកពីអ្នកចេះតែទន្ទិញពាក្យដដែលដដែលពាក្យសរសើរវេទនាជាសុខហើយខណ្ឌនៃចិត្តនេះចេះតែទន្ទិញដដែលដដែលថាខ្ញុំចង់បានវាខ្ញុំចង់បានវាថែមទៀតចេះតែលោភលន់ចង់បានចេះតែប្រកាន់ខ្ជាប់ជាប់រហូតមិនដាច់ពាក្យជេរវេទនាជាទុក្ខខណ្ឌរបស់ចិត្តនេះធ្វើប្រតិកម្មជាការស្អប់ខ្ពើមជាទោសៈខ្ញុំមិនចូលចិត្តវាទេខ្ញុំមិនចូលចិត្តវាទេខ្ញុំចង់គេចចេញពីវាការស្អប់ខ្ពើមមានជាប់ជានិច្ចមានមិនដាច់សង្ខារជាចេតនារបស់ចិត្តបណ្ដាលឲ្យទៅជាអំពើដោយចិត្តដែលនឹងឲ្យផ្លែផ្កាតើសង្ខាររបស់អ្នកជម្រៅប៉ុណ្ណាតើក្របពូជវាខ្លាំងយ៉ាងណាតើគុណភាពរបស់សង្ខារវាយ៉ាងដូចម្ដេចផ្លែផ្កាបែបនេះនឹងកើតមានឡើងមានសង្ខារ3យ៉ាងយើងចេះតែបង្កបង្កើតសង្ខារទាំង3យ៉ាងនេះដោយទុកសង្ខារកុសលនិងសង្ខារអកុសលមួយអន្លើសិនសង្ខារមាន3យ៉ាងសង្ខារទី1គឺដូចជាគំនូសដែលគេគូសនៅលើទឹកនៅពេលដែលអ្នកគូសវារួចវាក៏រលុបបាត់ទៅវិញដែរសង្ខារទី2គឺដូចជាគំនូសនៅលើដីខ្សាច់មាត់សមុទ្រអ្នកគូសនៅពេលព្រឹកវាក៏រលុបបាត់ទៅវិញនៅពេលល្ងាចសង្ខារទី3គឺដូចជាចម្លាក់នៅលើថ្មដែលគេឆ្លាក់ដោយពន្លាកនិងញញួរគឺជាចម្លាក់ជ្រៅណាស់គេត្រូវប្រើពេលច្រើនឆ្នាំទើបវារលុបបាត់ទៅវិញសង្ខារទី3នេះមានគ្រោះថ្នាក់ធំណាស់គឺសង្ខារបែបនេះហើយដែលយើងចេះតែបង្កបង្កើតឡើងកាលណាយើងចេះតែមានកំហឹងដដែលដដែលមានទោសៈមានតណ្ហាមានការភ័យខ្លាចមានការព្រួយបារម្ភមានការអសង្ឃឹមដដែលដដែលយើងចេះតែមានកិលេសទាំងអស់នេះដដែលដដែលវាចូលកាន់តែជ្រៅទៅជ្រៅទៅហើយវាឲ្យលទ្ធផលក៏កាន់តែជ្រៅឡើងដែរវានឹងឲ្យទុកខ្លាំងជាងសង្ខារ2ខាងដើមច្រើនណាស់ដំណើរប្រព្រឹត្តទៅរបស់ចិត្តខណ្ឌទាំង4របស់ចិត្តការប្រស្រ័យតាក់ទងរវាងខណ្ឌទាំង4នេះជាមួយនឹងកាយឥទ្ធិពលអន្តរកម្មទៅវិញទៅមករវាងចិត្តនិងកាយរបស់ទាំងនេះអ្នកនឹងយល់វាបានកាន់តែច្បាស់ឡើងច្បាស់ឡើងថែមទៀតកាលណាអ្នកបដិបត្តិវិបស្សនារបៀបដែលចិត្តតែមានឥទ្ធិពលលើគ្នាទៅវិញទៅមករបៀបដែលសង្ខារមួយមានឥទ្ធិពលទៅលើសង្ខារមួយទៀត
របៀបដែលសងខាដែលខ្ញុំកំពុងតែបង្កបង្កើតនេះប្រែទៅជាជ្រៅឡើងជ្រៅឡើងរបៀបដែលសងខាមិនចូលទៅជ្រៅហើយខ្ញុំនឹងបានចេញផុតពីទុក្ខរបស់ខ្ញុំផងបើកាលណាខ្ញុំកាន់តែវៀងវៃកាន់តែប្រុងប្រយ័ត្នកាន់តែមានសតិដឹងការនេះនឹងប្រែទៅជាច្បាស់ឡើងច្បាស់ឡើងពេញមួយថ្ងៃអ្នកបានបង្កបង្កើតសងខាយ៉ាងច្រើនជាបន្តបន្ទាប់គ្នាគ្រប់ពេលដែលមានអ្វីមួយកើតឡើងនៅទីជម្រៅខាងក្នុងមានវេទនាខ្លះហើយអ្នកធ្វើប្រតិកម្មអ្នកធ្វើតែរបៀបនេះគ្រប់វេលាពេលយប់អ្នកចូលទៅសម្រានហើយខំសាកល្បងនឹកមើលតើមានសង្ខារប៉ុន្មានដែលអ្នកបានបង្កបង្កើតពេញមួយថ្ងៃសង្ខារច្រើនឥតគុណនីអ្នកមិនអាចនឹកឃើញទាំងអស់បានទេអ្នកនឹកឃើញតែមួយឬពីរប៉ុណ្ណោះដែលបានធ្វើឲ្យអ្នកមានការចាប់អារម្មណ៍ជាខ្លាំងនៅចុងខែអ្នកសាកល្បងខំនឹកអំពីសង្ខារជ្រៅជ្រៅទាំងអស់នេះមួយថ្ងៃមានសង្ខារ2ឬ3នៅចុងខែមានតែសង្ខារ1ឬ2ជាថ្មីទៀតដែលជ្រៅជាងគេក្នុងរយៈពេលពេញមួយខែនៅចុងឆ្នាំក៏ដូចគ្នាដែរសង្ខារ1ឬ2ប៉ុណ្ណោះដែលជ្រៅជាងគេក្នុងរយៈពេលពេញមួយឆ្នាំដូចគ្នានេះដែរនៅពេលអស់អាយុជីវិតទោះបីចង់ក្តីមិនចង់ក្តីសង្ខារជ្រៅជ្រៅខ្លះនឹងឡើងមកផ្ទៃខាងលើចិត្តទី1នៃជីវិតបន្ទាប់ជាកូនរបស់ចិត្តចុងក្រោយនៃជីវិតនេះឪពុកនិងកូនដូចតែគ្នាវានឹងយកមកជាមួយនៅលក្ខណៈទាំងអស់ទាំងល្អទាំងអាក្រក់បើចិត្តចុងក្រោយនេះពោពេញទៅដោយដុំគ្រោះនិងដុំថ្មនោះចិត្តជាបន្ទាប់មានន័យថាចិត្តទី1នៃជីវិតបន្ទាប់ក៏ពោពេញទៅដោយដុំគ្រោះនិងដុំថ្មដែរមានតែទុក្ខគ្មានអ្វីក្រៅពីទុក្ខឡើយហើយបើចិត្តចុងក្រោយនៃជីវិតនេះពោពេញទៅដោយខ្លាញ់ដែលមានភាពស្រាលនោះចិត្តបន្ទាប់ក៏ពោពេញទៅដោយខ្លាញ់ដែរវាជាផលិតផលរបស់ចិត្តចុងក្រោយចិត្តចុងក្រោយមានសារៈសំខាន់ណាស់នេះមានន័យថាគេត្រូវតែរៀនរបៀបស្លាប់ស្លាប់ដោយញញឹមគឺរបៀបនេះហើយដែលវិបស្សនានឹងបង្រៀនអ្នកពិតមែនហើយមនុស្សត្រូវតែស្លាប់ទោះបីអ្នកចម្រើនវិបស្សនាក៏ត្រូវតែស្លាប់ដូចគ្នាដែរប៉ុន្តែយើងបានសង្កេតឃើញថាអ្នកដែលបានតាំងសុខក្នុងវិបស្សនាទោះបីតែបន្តិចបន្តួចក៏ដោយកាលណាអ្នកចម្រើនវិបស្សនាទាំងនោះស្លាប់គ្មាននរណាម្នាក់ស្លាប់ដោយមិនដឹងខ្លួននោះទេគ្មាននរណាម្នាក់ស្លាប់ដោយយំសោកឬដោយភ័យខ្លាចនោះទេគ្រប់គ្នាបានស្លាប់ដោយដឹងខ្លួននិងដោយញញឹមអ្នកពិនិត្យមើលហេតុអីក៏យំនេះជាការឡើងសាក់មិនមែនជាការចុះសាក់ទេអ្នកចម្រើនវិបស្សនាចេះរបៀបស្លាប់ហើយរបៀបស្លាប់នឹងបានល្អឥតខ្ចោះលុះត្រាតែគេចេះរបៀបរស់នៅបើអ្នកចេះតែយំអស់មួយជីវិតរួចហើយអ្នកចង់ញញឹមនៅពេលស្លាប់នោះវាមិនអាចនឹងធ្វើទៅបានទេហេតុនេះអ្នកត្រូវតែរៀនរបៀបញញឹមអស់មួយជីវិតរបៀបរស់នៅនឹងប្រែទៅជារបៀបស្លាប់សិលសាស្ត្រនៃការរស់នៅនេះហើយដែលអ្នកកំពុងតែរៀននៅពេលឥឡូវនេះអ្វីៗដែលកើតឡើងនៅខាងក្រៅបង្កើតវេទនាមួយនៅខាងក្នុងខណ្ឌទី1នឹងដឹងថាមានអ្វីមួយកើតឡើងខណ្ឌទី2នឹងចាប់ផ្ដើមឲ្យតម្លៃហើយការឲ្យតម្លៃនេះនឹងប្រែទៅជាវេទនាជាសុខឬជាទុក្ខបើអ្នកបង្ហាត់វឹកវើនចិត្តមិនឲ្យប្រែប្រួលទៅតាមវេទនាជាសុខឬជាទុក្ខទាំងអស់នេះបាននោះអ្នកកំពុងតែផ្លាស់ប្ដូរផ្នត់ទម្លាប់ចិត្តនៅទីជម្រៅយ៉ាងជ្រៅបំផុតហើយទោះបីអ្នកធ្វើប្រតិកម្មក៏ដោយក៏សង្ខារមិនមែនជាសង្ខារជ្រៅទេពីព្រោះអ្នកមិនធ្វើប្រតិកម្មដដែលដដែលទៀតទេអ្នកនឹងឆាប់បានដឹងខ្លួនពិតមែនហើយឥឡូវនេះវាគ្រាន់តែជាការចាប់ផ្ដើមមួយតែប៉ុណ្ណោះក្នុងរយៈពេល1ម៉ោងពេលភាកច្រើនអ្នកចេះតែបង្កបង្កើតសង្ខារនេះដដែលដដែលអោឈឺចុកចាប់ខ្លាំងណាស់តើការចម្រើនកម្មដ្ឋាននេះវាយ៉ាងណាឈឺចុកចាប់ខ្លាំងណាស់ខ្ញុំមិនចូលចិត្តការឈឺចុកចាប់នេះទេអ្នកចេះតែធ្វើប្រតិកម្មដដែលដដែលទំលាប់ចាស់នៅតែមានប៉ុន្តែមានពេលខ្លះអ្នកគិតថាមិនអីទេខ្ញុំចាំមើលមើលតើពេលណាទើបវាបាត់ទៅវិញបើខ្ញុំមិនធ្វើប្រតិកម្មទេខ្ញុំមិនបង្កបង្កើតសង្ខារទោសៈទេខ្ញុំគ្រាន់តែពិនិត្យមើលតែប៉ុណ្ណោះរយៈពេលដ៏ខ្លីទាំងនេះជារយៈពេលយ៉ាងអស្ចារ្យកាលណាអ្នកគ្រាន់តែពិនិត្យមើលក្បាលអ្នកនឹងងើបផុតពីទឹករួចហើយអ្នកក៏តាំងធ្វើប្រតិកម្មជាថ្មីទៀតក្បាលអ្នកក៏លិចចុះទៅក្នុងទឹកហើយអ្នកមិនដឹងថាអ្នករសាត់ទៅទីណាទេ
ក្រោយបន្តិចមកទៀតក្បាលអ្នកងើបផុតពីទឹកជាថ្មីទៀតរយៈពេលយ៉ាងខ្លីដែលអ្នកនៅផុតពីទឹកនេះជារយៈពេលអស្ចារ្យណាស់រយៈពេលខ្លី2-3ខណៈនេះនឹងប្រែទៅជា2-3វិនាទីហើយរយៈពេល2-3វិនាទីនឹងប្រែទៅជា2-3នាទីតាមរបៀបនេះបន្តិចម្ដងបន្តិចម្ដងអ្នកផ្លាស់ប្ដូរផ្នត់ទម្លាប់ចិត្តអ្នកត្រូវតែបានចេញផុតពីទុក្ខពេលណាអ្នកធ្វើប្រតិកម្មហើយចេះតែធ្វើប្រតិកម្មអស់រយៈពេលយូរជាងមុនអ្នកនឹងសង្កេតឃើញថាអ្នកលិចលង់ក្នុងទុក្ខតែប៉ុណ្ណោះចូលចេញឲ្យផុតពីទុក្ខមានបច្ចេកទេសអស្ចារ្យមួយនៅទីនេះហើយអ្នកចូលមកទីនេះដើម្បីនឹងបដិបត្តិដើម្បីធ្វើការតាមបច្ចេកទេស6ថ្ងៃដែលនៅសល់ជាថ្ងៃអស្ចារ្យណាស់ចូលខំសាកល្បងឲ្យបានតាំងសុខនៅក្នុងបច្ចេកទេសតាមការដែលអ្នកអាចធ្វើទៅបានហើយយកបច្ចេកទេសនេះទៅប្រើប្រាស់អស់មួយជីវិត6ថ្ងៃដែលនៅសល់ជាថ្ងៃដែលមានតម្លៃណាស់ចំពោះអ្នកចូលប្រើឱកាសនេះឲ្យបានយ៉ាងប្រសើរជាទីបំផុតចូលប្រើការផ្គត់ផ្គង់ដែលអ្នកបានទទួលនៅទីនេះឲ្យបានយ៉ាងប្រសើរជាទីបំផុតចូលប្រើប្រាស់ព្រះធម៌អស្ចារ្យបច្ចេកទេសអស្ចារ្យឲ្យបានយ៉ាងប្រសើរជាទីបំផុតដើម្បីរំដោះខ្លួនចេញផុតពីទុក្ខពីសេចក្តីល្ងង់ខ្លៅទាំងអស់ដែលចេះតែបង្កបង្កើតសង្ខារមួយហើយមួយទៀតជាបន្តបន្ទាប់គ្នាចូលចេញឲ្យផុតពីចំណងនេះសូមឲ្យបានរួចរដោះហើយក្រាបជញ្ជក់សន្តិភាពពិតប្រាកដសុខដុមរមនាពិតប្រាកដសុភមង្គលពិតប្រាកដចូលសម្រាកប្រហែល5នាទីចូលសម្រាកប្រហែល5នាទីរួចហើយចូលចាប់ផ្ដើមបន្តទៅទៀត